នៅពេលដែលចិននិងជពាលកំពុងប្រយុទ្ធគ្នាកូនចៅរបស់ចិនពីរនាក់បានគិតថាពួកគេអាចវាយប្រហារជពាលពីខាងក្រៅបានដូច្នេះពួកគេក៏ចូលឡោនៅពេលពួកគេទាំងពីរចូលមកជពាលបានឃើញពួកគេយ៉ាងច្បាស់គាត់បានងាកមកភ្លាមដើម្បីវាយពួកគេទាំងពីរគាត់បានប្រើដៃទទេរបស់គាត់បំបែកដាវរបស់ម្នាក់និងលំពែងរបស់ម្នាក់ទៀតមិនត្រឹមតែបំបែកប៉ុណ្ណោះទេបន្ទាប់មកគាត់បានប្រមូលផ្ដុំជីនៅលើដៃរបស់គាត់ហើយបំរុងនឹងដាល់ពួកគេទាំងពីរនៅពេលដែលគាត់បំរុងនឹងដាល់ពួកគេគាត់មិនបានមើលចិនទេដូច្នេះចិនបានគិតថានេះគឺជាឱកាសរបស់យើងហើយយើងអាចវាយគាត់ឥឡូវនេះហើយគាត់បានតម្រង់លំពែងរបស់គាត់ទៅកាន់ក្បាលរបស់ជពាលប៉ុន្តែជពាលបានវាយពួកគេទាំងពីរនាក់នោះរួចងាកមកក្រៅយ៉ាងលឿនហើយបានវាយចំក្បាលពោះរបស់ចិននិងឈោតរាងកាយរបស់គាត់រួចទៅឈរនៅម្ខាងទៀតឥឡូវនេះចិនកំពុងគិតថាតើគាត់វាយខ្ញុំដោយរបៀបណាមិនអាចទៅរួចទេគាត់មិនមានឱកាសបានឃើញខ្ញុំផងប៉ុន្តែគាត់បាន counter ការវាយប្រហាររបស់ខ្ញុំនេះពិតជាមិនអាចទៅរួចទេនៅពេលដែលចិនកំពុងតែគិតបែបនេះជពាលដែលឈរនៅម្ខាងទៀតនោះបានមកដល់ខាងមុខចិនក្នុងរយៈពេលតែ1វិនាទីហើយចាប់ផ្ដើមវាយប្រហារចិនម្ដងទៀតដោយប្រើដាវរបស់គាត់នៅពេលដែលគាត់ចាប់ផ្ដើមឈួតយ៉ាងលឿនដោយប្រើដាវរបស់គាត់ចិនមានការលំបាកយ៉ាងខ្លាំងក្នុងទប់ស្កាត់ការវាយប្រហារទាំងនេះនៅពេលដែលចិនកំពុងទប់ស្កាត់ការវាយប្រហារនីមួយៗជពាលបានបង្កើនល្បឿនរបស់គាត់បន្តិចម្ដងនៅពេលដែលល្បឿនកើនឡើងដល់កម្រិតមួយចិនមិនអាចទប់ស្កាត់ការវាយប្រហាររបស់គាត់បានទៀតទេហើយចាប់ផ្ដើមរងរបួសនៅកន្លែងជាច្រើនរាងកាយរបស់ចិនត្រូវបានឈោតនិងចាប់ផ្ដើមហូរឈាមទោះបីជាអារម្មណ៍ឈោតនៅហូរឈាមបែបនេះក៏ដោយក៏ចិននៅតែមិនទម្លាក់អាវុធរបស់គាត់ចោះឡើយលំពេងនៅតែស្ថិតនៅក្នុងដៃរបស់គាត់ដដែលឃើញបែបនេះជពាលបានគិតថាមិនអីទេទោះបីជាអាងរងរបួសខ្លាំងយ៉ាងនេះក៏ដោយក៏អាងមិនទម្លាក់អាវុធឲ្យចោះចាញ់ដែរដូច្នេះដើម្បីសរសើរអាងខ្ញុំនឹងនាំយកអ្វីមួយដែលធំជាងនេះមកសម្រាប់អាងនិយាយរួចភ្លើងមួយយ៉ាងបានលេចឡើងនៅលើដៃរបស់គាត់ប្រសិនបើអ្នកបានទស្សនា Return of Mount Hwasek អ្នកប្រហែលជាស្គាល់ Samadhi Divine Fire ហើយឆាំងមៀងប្រើ Samadhi Divine Fire គ្រាន់តែដើម្បីដុតស្រាប៉ុណ្ណោះប៉ុន្តែនៅក្នុងរឿង Murem Login នេះឈ្មោះរបស់វាគឺ Divine Palm of Fire ដោយប្រើការវាយប្រហារមួយនេះជពាលបានបន្សល់ស្លាកស្នាមដ៏ធំមួយនៅលើទ្រង់របស់ជីនប្រសិនបើអ្នកបានមើល Kung Fu Hustle អ្នកនឹងដឹងថាវាជាអ្វីបន្ទាប់ពីធ្វើការវាយប្រហារបែបនេះជីនមិនអាចធ្វើអ្វីបានទៀតទេបន្ទាប់មកគេបង្ហាញថាជីនได้រំប៉ោងទៅឆ្ងាយហើយទៅបុកនឹងដើមឈើមួយរួចដួលទៅលើដីជីនមើលទៅខ្លួនឯងហើយគិតថាតើមានរឿងអ្វីកើតឡើងខ្ញុំមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះខ្ញុំទេមានតែឈាមប៉ុណ្ណោះដែលហូរចេញពីមាត់របស់ខ្ញុំមិនអាចប្រមូលកម្លាំងរបស់ខ្ញុំបានទេដៃរបស់ខ្ញុំញ័រអស់ហើយវាមានអារម្មណ៍ដូចជាអារម្មណ៍ឆោកដោយចរន្តអគ្គិសនីនោះហើយជាស្ថានភាពរបស់ជីនកំពុងឈរដោយមិនដឹងថាមានរឿងអីកើតឡើងប៉ុន្តែទោះបីជាគាត់ស្ថិតនៅក្នុងស្ថានភាពបែបនេះក៏ដោយតើជពាលនឹងទុកគាត់ចោលហើយចាកចិនឬទេជពាលបានដើរមកវិញពេលឃើញជពាលមកជីនគិតថាគ្មានផ្លូវផ្សេងក្រៅពីប្រយុទ្ធទេដូច្នេះគាត់ក៏យកលំពេងមកទប់ខ្លួនដើម្បីក្រោកឈរឡើងទាំងខ្លួនកំពុងញ័រជពាលឃើញជីនបែបនេះក៏និយាយថាឯងនៅតែអាចក្រោកឈរបានបន្ទាប់ពីទទួលរងការវាយប្រហារដោយ Divine Palm of Fire របស់ខ្ញុំឬមិនអីទេខ្ញុំពិតជាត្រូវតែសរសើរចំពោះសក្តានុពលរបស់ឯងប៉ុន្តែចាប់ពីពេលនេះទៅវានឹងមិនល្អទៀតទេនិយាយរួចគាត់ក៏ចូលមកជិតហើយនាំយក Divine Palm of Fire មកកាន់ដៃរបស់គាត់ម្ដងទៀតឃើញបែបនេះជីនគិតថានេះជាឱកាសរបស់ខ្ញុំហើយខ្ញុំនឹងវាយប្រហារបែបនេះហើយគាត់បានតម្រង់លំពេងទៅកាន់មុខរបស់ជពាលប៉ុន្តែជពាលបានចាប់លំពេងនោះដោយដៃរបស់គាត់ហើយបំបីក្បាលលំពេងដែលមានផ្នែកស្រួចនោះដោយដៃទទេរួចបោះវាចោលគាត់និយាយថាក្នុងកម្រិតរបស់ឯងនេះឯងមិនអាចយកឈ្នះខ្ញុំបានទេជារៀងរហូតសម្បីតែក្នុងសុពិនក៏ឯងមិនអាចយកឈ្នះខ្ញុំបានដែរចុះឥឡូវនេះឯងគិតថាឯងអាចយកឈ្នះខ្ញុំបានដោយរបៀបណាភ្លាមនោះជីនបានលែងលំពេងចោលហើយចូលទៅជិតដើម្បីវាគាត់នៅជិតខ្លាំងណាស់ឥឡូវនេះបើខ្ញុំធ្វើដេមេកទៅគាត់ប្រកាសជារងរបួសធ្ងន់ធ្ងរមិនខានដោយសារតែនៅជិតខ្លាំងគាត់បំរុងនឹងនាំយកឈីមកកាន់ដៃរបស់គាត់ដើម្បីវាប្រហារប៉ុន្តែនៅពេលដែលគាត់បំរុងនឹងវាប្រហារជីនខ្លួនឯងបានគួតឈាមយ៉ាងច្រើនហើយដួលចុះនៅកន្លែងនោះជីនមិនយល់អ្វីសោះតើមានរឿងអ្វីកើតឡើងខ្ញុំបំរុងនឹងវាប្រហារគាត់ប៉ុន្តែ King Bear ជាដួលទៅវិញតើមានអ្វីកើតឡើងភ្លាមនោះជពាលបានសោកយ៉ាងខ្លាំងហើយនិយាយទៅកាន់ជីនថាខ្ញុំមិនដែលឃើញមនុស្សល្ងងដូចឯងទេខ្ញុំបានបិទជី Meridians ទាំងអស់របស់ឯងហើយដោយប្រើ Divine Form of Fire ប៉ុន្តែឯងនៅតែចង់ប្រមួយជីដើម្បីវាយប្រហារខ្ញុំទៀតយល់ឲ្យច្បាស់នៅពេលដែលជីត្រូវបានបិទប្រសិនបើឯងព្យាយាមបញ្ជូនជីនោះវានឹងបណ្ដាលឲ្យមានជី deviation ជីមិនខានបើមិនដូច្នេះទេគឺស្លាប់តែម្ដងដោយមិនយល់ពីរឿងនេះឯងនៅតែចង់បញ្ជូនជីរបស់ឯងទៀតមិនអីទេទោះយ៉ាងណាក៏ឯងនឹងត្រូវស្លាប់ដែរខ្ញុំនឹងជូនដំណើរឯងដោយងាយស្រួល
និយាយរួចគាត់ក៏យក Divine Palm of Fire មកម្ដងទៀតហើយតម្រង់ទៅកាន់មុខរបស់ជីននៅពេលដែលដៃនោះកំពុងតម្រង់មកមុខជីនចាប់ដើមមានអារម្មណ៍ភ័យខ្លាចខ្ញុំបានខិតខំប្រឹងប្រែងអស់រយៈពេល7ឆ្នាំក្នុងនាមជា Hunter ខ្ញុំបានខិតខំយ៉ាងខ្លាំងដើម្បីធ្វើរឿងទាំងអស់នេះនិងរស់នៅយ៉ាងលំបាកតើខ្ញុំត្រូវមកស្លាប់នៅក្នុងហ្គេមមួយនេះឬនៅពេលដែលគាត់កំពុងគិតបែបនេះជីនក៏នឹកឃើញអ្វីមួយនេះគឺជាហ្គេមបើវាជាហ្គេមចូលគិតថាវាជាអ្វីគាត់ចាប់ផ្ដើមគិតនៅពេលដែលជូពីលបំរុងនឹងសម្លាប់ជីនស្រាប់តែកូនចៅរបស់ជីនបានមកដល់ពីខាងក្រោយហើយស្រែកថាត្រងោលមើលមកនេះឃើញពួកគេស្រែកបែបនេះជូពីលក៏ងាកទៅក្រោយហើយគិតថាអូពួកវាក៏មកដល់ដែរឬយកឡគួរតែកម្ចាត់ពួកវាពីរនាក់នេះសិនបិទមាត់ពួកវាសិនចាំមកទីនេះវិញនៅពេលដែលគាត់កំពុងងាកទៅមើលពួកគេជីនក៏ចាប់ដើមនិយាយតិចៗថាឯងកំពុងនិយាយពីអ្វីនៅពេលជូពីលសួរជីនក៏ជេរខ្លួនឯងថាមើលចុះខ្ញុំកំពុងប្រយុទ្ធដោយមនុស្សល្ងងពេញមួយពេលនេះរួចគាត់ក៏ស្រែកដាក់ system ថា equip dagger របស់ខ្ញុំភ្លាមបន្ទាប់ពី equip dagger ដែលជា item នៅក្នុង inventory របស់គាត់ជីនបានយកវាទៅចាក់ជើងរបស់ជូភីលហើយឆូតវាដោយសារតែមិនដឹងថាមានរឿងអ្វីកើតឡើងជូភីលបានថយក្រោយមកជំហានជីនគិតថានេះគឺជាឱកាសហើយគាត់ក៏ប្រើឱកាសនេះ equip dagger ទាំងអស់ដែលគាត់មាននៅក្នុងដៃជាបន្តបន្ទាប់ហើយចាប់ផ្ដើមចាក់ជើងរបស់ជូភីលគាត់ចាក់មិនឈប់ equip dagger ឃើញបែបនេះជូភីលនិយាយថាអញលាក់អាវុធច្រើនយ៉ាងនេះឬរួចគាត់ក៏ចាប់ដៃរបស់ជីនហើយបំបែកដៃនោះបន្ទាប់មកគាត់បានប្រើ Divine Palm of Fire វាយជីនឲ្យពើងទៅម្ខាងទៀតជូភីលគិតថាចង្រៃខ្ញុំ one word one strike ជូភីលបែរជាចាន់បោកល្បិចក្មេងៗបែបនេះឬដៃរបស់ជីនត្រូវបានបាក់ហើយគាត់កំពុងញ័រជីនបានបុកនឹងដើមឈើហើយដួលនៅទីនោះម្ដងទៀតជូភីលបានដើរចូលមកជិតម្ដងទៀតជូភីលបាននាំយក Divine Palm of Fire មកកាន់ដៃទាំងពីររបស់គាត់ហើយនិយាយថាប្រាប់គេផងថាខ្ញុំបានសួររកឯងនៅឋាននរករួចគាត់ក៏ចូលមកវាយជីនជូភីលបានវាយជីនដោយប្រើកម្លាំងពេញទំហឹងភ្លាមនោះជីនបានរងការខូចខាតយ៉ាងខ្លាំងហើយឈាមជាច្រើនបានហូរចេញពីមាត់របស់គាត់ប៉ុន្តែជូភីលបែរជាហូរឈាមច្រើនជាងជីនទៅទៀតជូភីលទើបតែឃើញហើយនិយាយថាតើវាអាចទៅរួចដោយរបៀបណាក្នុងដៃរបស់ឯងគ្មានអ្វីសោះខ្ញុំបានឃើញច្បាស់ណាស់ជីននិយាយថាខ្ញុំគ្រាន់តែរងចាំឲ្យឯងតម្លើងឈីរបស់ឯងដល់ចំណុចខ្ពស់បំផុតប៉ុណ្ណោះតាមពិតទៅនៅពេលដែលជូភីលចូលមកជិតជីនបាន equip dagger នៅដៃម្ខាងទៀតរបស់គាត់ហើយចាក់ចូលទៅក្នុងឈី meridian របស់ជូភីលគាត់បានចាក់ចូលទៅក្នុងពោះតែម្ដងដោយសារហេតុផលនេះនៅពេលដែលយកឈីទៅដល់កម្រិតខ្ពស់ហើយឈីត្រូវបានបិទតើនឹងមានអ្វីកើតឡើងគឺឈី deviation ជូភីលខ្លួនឯងគឺជាអ្នកនិយាយរឿងនេះហើយជីនបានយកពាក្យមកប្រើលើគាត់វិញគាត់បានយករបស់គាត់មកដាក់លើគាត់វិញគឺមានតែប៉ុណ្ណឹងគ្រាន់តែធ្វើបែបនេះភ្លាមជូភីលចាប់ផ្ដើមក្អួតឈាមយ៉ាងច្រើនហើយដួលទៅម្ខាងគាត់និយាយថាអញហ៊ានធ្វើបែបនេះដាក់ one word one strike ជូភីលឬគាត់ព្យាយាមនាំយកឈីមកកាន់ដៃម្ដងទៀតដូចជានាំយក Divine Palm of Fire មកអញ្ចឹងប៉ុន្តែនៅពេលដែលឈីត្រូវបានបិទគ្រាន់តែព្យាយាមបញ្ចូលឈីគឺនឹងមានឈាមហូរចេញពីមាត់វាគឺជា internal injuries គាត់បានក្អួតឈាមម្ដងទៀតហើយដួលទៅម្ខាងឥឡូវនេះជីនមានអារម្មណ៍ធូរស្រាលគាត់នឹងមិនស្ថិតក្នុងស្ថានភាពដែលអាចប្រយុទ្ធបានទៀតទេយ៉ាងហោចណាស់ឥឡូវនេះយើងអាចដកដង្ហើមបានខ្លះឥឡូវនេះវាស្ងប់ស្ងាត់បន្តិចហើយប៉ុន្តែដោយមិនអាចទទួលយកការបរាជ័យរបស់ខ្លួនបានជូភីលបានក្រោកឈរឡើងវិញខ្ញុំគឺជាអ្នកបន្តវេនទី19នៃ Divine Palm of Fire ខ្ញុំគឺ one word one strike ជូភីលខ្ញុំមិនមែនជាមនុស្សដែលចាញ់មនុស្សដូចឯងទេខ្ញុំមិនចាញ់ទេហើយខ្ញុំក៏មិនបណ្ដោយឲ្យរឿងនេះคล้ายជាការបរាជ័យដែរខ្ញុំប្រកាសជានឹងសម្លាប់ឯងនិយាយរួចគាត់ក៏ចាប់ផ្ដើមបង្កើនធម៌ពលរបស់គាត់បានបិទជី Meridian របស់គាត់ហើយដូច្នេះតើធម៌ពលនេះមកពីណាគឺមកពី True G គឺជា life force របស់ពួកគេគាត់កំពុងដុត life force របស់គាត់ដើម្បីសម្លាប់ជីនគិតថាតើឯងចង់ធ្វើដល់ថ្នាក់នេះដើម្បីមនុស្សដូចខ្ញុំឬនៅពេលដែលជូភីលចាប់ផ្ដើមប្រើ life force របស់គាត់សក់របស់គាត់បានប្រែទៅជាពណ៌សហើយគាត់មើលទៅគួរឲ្យខ្លាចខ្លាំងណាស់គាត់ចាប់ផ្ដើមដើរចូលមកឥឡូវនេះជីនគ្មានជំរឿផ្សេងទេខ្ញុំត្រូវតែប្រយុទ្ធគាត់ក៏យកលំពេងដែលបាក់នោះមកកាន់ក្នុងដៃម្ខាងរបស់ជីនបានបាក់ហើយដៃម្ខាងទៀតក៏មិនមានកម្លាំងប៉ុន្មានដែររឿងតែមួយគត់ដែលគាត់អាចធ្វើបាននៅពេលនេះគឺជីរបស់គាត់ត្រូវបានបិទគាត់មិនអាចប្រើជីផ្សេងទៀតបានទេហើយកម្លាំងក៏គ្មានដូច្នេះតើគាត់អាចធ្វើអ្វីបានគឺមានតែប្រើជីមួយទៀតដែលគាត់មានតាំងពីដើមមក
ជីនបានកត់សម្គាល់ថារាល់ពេលដែលគាត់បំរុងនឹងប្រើជីរបស់គាត់តែងតែមានជីផ្លែមួយទៀតនៅក្បែរនោះឥឡូវនេះគាត់សម្រេចចិត្តប្រើវាប្រសិនបើប្រើវាហើយមានបញ្ហាចាំគិតពេលក្រោយឥឡូវនេះផ្ដោតលើការប្រយុទ្ធសិន គាត់ចាប់ដើម consume ឈីនោះទាំងស្រុងគ្រាន់តែចាប់ដើម consume ភ្លាមកម្លាំងរបស់ជីនបានត្រឡប់មកវិញថាមពលរបស់គាត់បានកើនឡើងយ៉ាងខ្លាំងឥឡូវនេះជីនមានកម្លាំងហើយโจភៀវក៏មានកម្លាំងដោយសារការដុត life force របស់គាត់โจភៀវបានលោតពីទីនោះដើម្បីវាយជីនដោយនាំយក divine palm of fire មកជាមួយនៅម្ខាងនេះជីនក៏ចាប់ដើមវាយប្រហារតបវិញប៉ុន្តែមុនពេលការវាយប្រហាររបស់ពួកគេទាំងពីរប៉ះគ្នាគេបានបង្ហាញ flashback ខ្លីមួយ flashback នេះគឺអំពីជីននៅពេលដែលគាត់នៅជា Air Frank Hunter គាត់កំពុងហ្វឹកហាត់នៅមជ្ឈមណ្ឌលហ្វឹកហាត់មួយនៅពេលហ្វឹកហាត់គាត់បានវាយម៉ាស៊ីនដ៏ធំមួយឲ្យបែកខ្ទេចខ្ទីដោយវ៉ាជេតាវាយម៉ាស៊ីនដោអញ្ចឹងគាត់បានវាយវាឲ្យបែកទាំងស្រុងឃើញបែបនេះគ្រូបង្ហាត់បានសួរថាខ្ញុំនៅកន្លែងនេះមក25ឆ្នាំហើយប៉ុន្តែខ្ញុំមិនដែលឮពីឯងសោះថាមពលរបស់ឯងមិនដូច Air Frank Hunter ទេកម្លាំងនេះគឺដូចជាកម្លាំងរបស់ D Rank Hunter ឬបែបនេះជីនគិតថាខ្ញុំគិតហើយថាពួកគេដាក់រ៉េងឲ្យខ្ញុំខុសចាំមើលខ្ញុំនឹងទៅដឹងឥឡូវនេះគាត់បំរុងនឹងដារទៅប៉ុន្តែតាមពិតគាត់កំពុងវាទៅឃើញបែបនេះគ្រូបង្ហាត់និយាយថាទោះបីជាឯងទៅដឹងក៏គេមិនដំឡើងរ៉េងឲ្យឯងដែរព្រោះឯងមាន skill ល្អនិងកម្លាំងល្អពិតជាមានថាមពលខ្លាំងមែនប៉ុន្តែមើលចុះគ្រាន់តែធ្វើការវាយប្រហារមួយនេះរាងកាយរបស់ឯងស្ថិតនៅស្ថានភាពបែបនេះទៅហើយឯងកំពុងតែវាបើបែបនេះតើឯងអាចជួយសង្គ្រោះអ្នកដទៃបានដល់របៀបណាពួកគេប្រកាសជាមិនដំឡើងរ៉េងឲ្យឯងទេឯងមិនត្រូវប្រើ skill នេះនៅកន្លែងផ្សេងទេព្រោះវានឹងនាំគ្រោះថ្នាក់ដល់ឯងកុំប្រើវាដល់រាបណាគ្មានគ្រោះថ្នាក់ដល់ជីវិត គ្រូបង្ហាត់បានសួរថាតើឯងបានដាក់ឈ្មោះឲ្យវាទេជីនបានដាក់ឈ្មោះឲ្យវាឥឡូវនេះជីនស្រែកឈ្មោះនោះហើយបំរុងនឹងប្រើការវាយប្រហារនេះ piercing with all my might នេះគឺជាឈ្មោះការវាយប្រហារនោះដោយប្រើការវាយប្រហារនេះជីនពីម្ខាងនិងโจភៀលពីម្ខាងទៀតការវាយប្រហាររបស់ពួកគេទាំងពីរបំរុងនឹងប៉ះគ្នាមិនដឹងថានឹងមានអ្វីកើតឡើងដោយសារ impact នេះទេនៅពេលពួកគេទាំងពីរចូលមកជិតគ្នាហើយបញ្ចេញការវាយប្រហារខ្យល់នៅជុំវិញចាប់ផ្ដើមបក់យ៉ាងខ្លាំងកម្លាំងខ្យល់ដ៏ធំមួយត្រូវបានបង្កើតឡើងវាជាការវាយប្រហារដ៏មានថាមពលខ្លាំងដែលពួកគេទាំងពីរបានបញ្ចេញអាចនិយាយបានថាជា final move របស់ពួកគេកូនចៅរបស់ជីនកំពុងរងចាំមើលដោយអន្តរសាថាតើមានរឿងអ្វីកើតឡើងបន្ទាប់ពីការវាយប្រហារទាំងពីរនេះប៉ះគ្នាគ្រាន់តែការវាយប្រហារទាំងពីរនេះប៉ះគ្នាភ្លាមលំពេងនៅក្នុងដៃរបស់ជីនបានបែកខ្ទេចខ្ទីវាហាក់ដូចជាការវាយប្រហារដ៏មានថាមពលខ្លាំងជីនកំពុងសម្លឹងមើលពីម្ខាងនេះហើយโจភៀលក៏កំពុងសម្លឹងមើលពីម្ខាងទៀតឥឡូវនេះជីនគឺជាអ្នកដែលបំរុងនឹងដួលមុននៅពេលដែលគាត់បំរុងនឹងដួលមាន notification មកពី system គាត់មិនបានមើលវាច្បាស់ទេប៉ុន្តែ notification នោះគឺជាផលល្អសម្រាប់ជីនវាសរសេរថាអ្នកបានយកឈ្នះ one word one strike โจភៀលទីបំផុតជីនបានយកឈ្នះโจភៀលហើយផ្នែកមួយនៃរាងកាយរបស់โจភៀលត្រូវបានជីនកម្ចាត់ចោលទាំងស្រុងរួមទាំងដៃដែលគាត់នាំយក divine palm of fire មកនោះផ្នែកនោះត្រូវបានកម្ចាត់ចោលទាំងស្រុងជីនបានប្រែការវាយប្រហារដ៏មានថាមពលខ្លាំងបែបនេះโจភៀលក៏បានដួលទៅមកខាងទៀតក្នុងស្ថានភាពលួចជង្គង់ឥឡូវនេះโจភៀលមិនមានថាមពលដើម្បីក្រោកឈរប្រយុទ្ធទៀតទេនៅពេលដែលជីនបំរុងនឹងបេះភ្នែកស្រាប់តែមានជើងតយមួយដើរមកខាងមុខគាត់នៅពេលគាត់បើកភ្នែកមើលក្បាលរបស់โจភៀលបានធ្លាក់មកនៅចំពោះមុខគាត់ហើយប៉ុណ្្នឹងឯងជីនក៏បិទភ្នែកទៅឥឡូវនេះនៅពេលដែលគេបញ្ហាយពីប្លង់ទូលាយទើបយើងដឹងថាអ្នកដែលកាត់ក្បាលនោះគឺឈិនក្មេងប្រុសតយនោះគេបានកាត់វាហើយកំពុងយំនៅម្ខាងโจភៀលត្រូវបានបរាជ័យហើយជីនក៏សន្លប់ដួលទៅកូនចៅរបស់ជីនក៏មកដើម្បីលើកជីនបន្ទាប់មកគេបញ្ហាយ flashback មួយទៀតវាជា flashback នៅពេលដែលជីននៅជា hunter នៅពេលដែលជីនជា hunter គាត់បានទៅធ្វើ raid ជាមួយក្រុមរបស់គាត់នៅក្នុងក្រុមនោះជីនគឺជា vice leader នៅពេលទៅធ្វើ raid នោះជីនបានឃើញត្បូងជាច្រើននៅកន្លែងនោះប្រសិនបើយកត្បូងទាំងនេះទៅលក់នៅខាងក្រៅនឹងទទួលបានលុយច្រើនឃើញបែបនេះក្រុម raid ទាំងមូលសប្បាយចិត្តយ៉ាងខ្លាំងអូហូបានច្រើនណាស់នេះគឺជា jackpot បានអស្ចារ្យព្រោះពួកគេមិនទាន់បានទៅដល់បន្ទប់ boss ផងហើយមិនទាន់បានឃើញ boss ផងប៉ុន្តែទទួលបានប៉ុណ្ណឹងពី raid នេះវាគឺជា jackpot ដ៏ធំមួយអ្នកគ្រប់គ្នានឹងទទួលបានលុយច្រើនអ្នកគ្រប់គ្នាចាប់ផ្ដើមប្រមូលវាពេលនោះ leader បាននិយាយថាយើងមិនទាន់ឃើញ boss ទេយើងអាចយកត្បូងទាំងនេះហើយចាក់ចេញទៅប៉ុន្តែប្រសិនបើឃើញ boss ហើយយកឈ្នះគ្នាបានគឺមានឱកាសទទួលបានច្រើនជាងនេះជាធម្មតាសម្រាប់ raid នៅពេលចូលទៅក្នុង dungeon ឬ gate គឺ boss នៅទីនោះហើយដែលផ្ដល់ experience និង material ច្រើនបំផុតដូច្នេះការយកឈ្នះ boss គឺជារឿងល្អបំផុត
ប៉ុន្តែដោយសារពួកគេមិនទាន់ឃើញ boss ពួកគេគិតថាទៅមើល boss ដែរទៅហើយប្រមូលត្បូងបន្ថែមទៀតនៅក្នុងបន្ទប់នោះគ្រប់គ្នាសម្រេចចិត្តបែបនេះ leader មិនយល់ស្របទេប៉ុន្តែដោយសារអ្នកគ្រប់គ្នាស្នើសុំគាត់ក៏យល់ព្រមមិនអីទេប៉ុន្តែអ្នកទាំងអស់គ្នាត្រូវ gear up ឲ្យបានត្រឹមត្រូវពាក្យ gear ទាំងអស់ឲ្យជាប់ប្រសិនបើអ្នកទាំងអស់គ្នាប្រុងប្រយ័ត្ននិង focus យើងអាចទៅបន្ទប់ boss បានជីននិងអ្នកផ្សេងទៀតងក់ក្បាលយល់ព្រមហើយទៅកាន់បន្ទប់ boss ប៉ុន្តែជីនសោកស្ដាយយ៉ាងខ្លាំងដោយដែលគាត់ធ្លាប់សប្បាយចិត្តដែរហេតុអ្វីបានជាយើងមកទីនេះព្រោះនៅចំពោះផ្នែករបស់គាត់ boss បានសម្លាប់មិត្តរួមក្រុមរបស់គាត់ទាំងអស់ boss នោះមិនមែនជា monster ធម្មតាទេវាជានាគដ៏ធំមួយនាគនោះបានសម្លាប់ពួកគេទាំងអស់ចុងក្រោយ leader របស់ពួកគេបានប្រាប់ជីនថារត់ចេញពីទីនេះទៅពេលកំពុងនិយាយអ្នកនោះបានជន់ leader នោះស្លាប់ឃើញបែបនេះជីនភ្ញាក់ពីសុបិនដោយការភ័យខ្លាចជីនបានស្លាប់អស់រយៈពេលជាយូរមកហើយបន្ទាប់ពីប្រយុទ្ធជាមួយโจពីលឥឡូវនេះគាត់បានភ្ញាក់ឡើងអ្វីទាំងអស់នេះគ្រាន់តែជាសុបិនប៉ុណ្ណោះនៅពេលគាត់ភ្ញាក់ឡើងអ្នកដែលអង្គុយនៅក្បែរគាត់គឺវីពឹងឃើញជីនគាត់សួរថាតើអ្នកភ្ញាក់ហើយឬធ្វើយ៉ាង master ជីនបានស្លាប់នៅទីនេះអស់រយៈពេល5ថ្ងៃហើយក្នុងរយៈពេល5ថ្ងៃនេះជីនស្ថិតនៅក្នុងស្ថានភាពធ្ងន់ខ្លាំងនៅថ្ងៃដែលគេសែងគាត់មកស្ថានភាពគាត់ធ្ងន់ខ្លាំងណាស់រហូតដល់ medicinal house leader បាននិយាយថាគាត់នឹងមិនអាចឆ្លងផុតថ្ងៃស្អែកឬបាននេះបងប្រុសរបស់គាត់ខាងយ៉ាងខ្លាំងហើយនិយាយថាចាំមើលគ្រឿងនឹងមកមើលក្បាលគាត់ឥឡូវនេះហើយទៅឆ្លុះជាមួយ medicinal house leader វីពឹងត្រខួតគាត់ថាចិត្តត្រចះបន្ទាប់មកស្ថានភាពរបស់គាត់ក៏ចាប់ផ្ដើមប្រសើរឡើងបន្តិចម្ដងហើយឥឡូវនេះបន្ទាប់ពី5ថ្ងៃគាត់បានភ្ញាក់ឡើងក្នុងរយៈពេល5ថ្ងៃនេះមានរឿងជាច្រើនបានផ្លាស់ប្ដូរវីពឹងមានដំណឹងធំពីរមួយទីជាដំណឹងល្អនិងមួយទៀតគឺជាដំណឹងល្អបំផុតវីពឹងស៊ូដាតើអ្នកចង់ស្ដាប់មួយណាមុនជីននិយាយថាប្រាប់ដំណឹងល្អមកសិន ដំណឹងល្អគឺអ្នករੂបរៀនមានជីវិតពីតំបន់ Shoujo ត្រូវបាននាំមកពួកគេគឺ Chon Chul និង Uncle Kong ក្រៅពីនេះនៅមានអ្នកផ្សេងទៀតដែលបានរស់រានមានជីវិតពួកគេទាំងអស់ត្រូវបានជួយសង្គ្រោះនិងនាំទៅកាន់កន្លែងសុវត្ថិភាពដូចគ្នាដែរកូនចៅរបស់ជីន2នាក់ដែលបំរុងនឹងវាយចូលភៀលពីក្រោយហើយត្រូវបានវាយបកនោះក៏បានរួចផុតពីគ្រោះថ្នាក់ដោយគ្មានរបួសធ្ងន់ធ្ងរដែរពួកគេកំពុងស្ថិតក្នុងការព្យាបាលហើយមានគ្រោះថ្នាក់ដល់ជីវិតទេបន្ទាប់ពីនិយាយចប់ជីនចាប់ផ្ដាំងគិតចុះសាកសពរបស់គាត់តែអ្នកបានយកសាកសពរបស់គាត់មកវិញទេនៅក្នុងក្រុមរបស់ជីនមានតែម្នាក់ប៉ុណ្ណោះដែលបានស្លាប់ដោយស្នាដៃរបស់โจភៀលវីពេញនិយាយថាមែនហើយដោយសារគាត់ជាក្មេងកំព្រាយើងមិនដឹងថាត្រូវប្រគល់សាកសពទៅឯអ្នកណាទេដូច្នេះយើងបានបញ្ចុះគាត់យ៉ាងត្រឹមត្រូវឮបែបនេះជីនមានអារម្មណ៍សោកសៅវីពេញឃើញបែបនេះក៏និយាយថា Third យ៉ាង Master ត្រូវយល់រឿងមួយឲ្យច្បាស់ក្នុងនាមជា Martial Warrior តាំងពីកើតមកពួកគេចង់ក្លាយជា Martial Warrior ដ៏ល្អដូច្នេះពួកគេទាំងអស់គ្នាមានបំណងចង់ស្លាប់ក្នុងការប្រយុទ្ធការប្រយុទ្ធគឺជាជីវិតរបស់ពួកគេដូច្នេះប្រសិនបើស្លាប់ក្នុងការប្រយុទ្ធវាជាការស្លាប់ដ៏មានកិត្តិយសទោះបីជាគូប្រកួតខ្លាំងប៉ុណ្ណាក៏ដោយទោះបីជាពួកគេដឹងថាពួកគេនឹងស្លាប់ក៏ពួកគេនឹងប្រយុទ្ធរហូតដល់ស្លាប់នោះហើយជារឿងសំខាន់បំផុតនៃការធ្វើជា Martial Warrior ដូច្នេះអ្នកមិនចាំបាច់សោកសៅចំពោះការស្លាប់របស់គាត់ទេ Martial Warrior មិនត្រូវការការពារទេហេតុដូច្នេះហើយអ្នកដែលនៅជាមួយពួកគេមិនគួរយំសោកចំពោះការស្លាប់របស់ពួកគេទេប៉ុន្តែត្រូវរក្សាការចងចាំរបស់ពួកគេក្នុងចិត្តហើយនាំយកក្តីសុភ័ក្ររបស់ពួកគេទៅកាន់កន្លែងដែលពួកគេចង់ទៅទើបការស្លាប់របស់ពួកគេមានន័យឮបែបនេះជីនគិតថាក្តីសុភ័ក្ររបស់គាត់ឬខៀងបានគិតអំពីក្តីសុភ័ក្ររបស់គាត់វីបេងនិយាយថាខៀមដឹងពីក្តីសុភ័ក្ររបស់គាត់ចង់ក្លាយជា Martial Master ដ៏អស្ចារ្យបំផុតនៅក្នុងពិភពលោកឮបែបនេះជីនក៏អកហើយគិតថា Martial Master ហើយខ្លាំងបំផុតនៅក្នុងពិភពលោកទៀតទេវាជាក្តីសុភ័ក្រដ៏លំបាកបន្តិចមិនបាត់ទេព្រោះដើម្បីសម្រេចក្តីសុភ័ក្រនេះជីនត្រូវការពេលច្រើនឆ្នាំឥឡូវនេះវីបេងនិយាយថាមានដំណឹងល្អបំផុតមួយទៀតដំណឹងល្អបំផុតនោះគឺ Mount Hua Swordsek នៅក្នុងអត្ថបទដើមហៅថា Mounting Family បានប្រយុទ្ធជាមួយ Elite Warrior 100 នាក់របស់គ្រួសារជីន Mount Hua មាន200នាក់ការប្រយុទ្ធនេះបានកើតឡើងកាលពី2ថ្ងៃមុននៅតំបន់ Han Shui នៅក្នុងការប្រយុទ្ធនេះគ្រួសារជីនទទួលបានជ័យជំនះយ៉ាងធំធេងវាជាជ័យជំនះដ៏ងាយស្រួលនិងលឿនលប់ក្នុងចំណោម Mount Hua Swordsek នៅតែ30នាក់ប៉ុណ្ណោះដែលបានរស់រានមានជីវិតប៉ុន្តែនៅក្នុងគ្រួសារជីនមានតែ30នាក់ប៉ុណ្ណោះដែលរងរបួសនេះជាជ័យជំនះដ៏អស្ចារ្យ មិនត្រឹមតែប៉ុណ្ណោះនៅក្នុង Mount Hua Swordsek មាន Elite Warriors 2នាក់ដែលត្រូវបានកម្ចាត់និងសម្លាប់នៅក្នុងការប្រយុទ្ធនោះនេះគឺជាជ័យជំនះដ៏ធំសម្រាប់ពួកគេចិនសួរថាតើអ្នកបានសម្លាប់ Warriors 2នាក់ឬតើនរណាជាអ្នកសម្លាប់តើជា Head Elder ឬវីពឹងនិយាយថាទេមិនមែនគាត់ទេគឺខ្ញុំនិងបងប្រុសអ្នកខ្ញុំបានកម្ចាត់ម្នាក់ហើយបងប្រុសអ្នកបានកម្ចាត់ម្នាក់ពួកគេមិនសូវខ្លាំងប៉ុន្មានទេគ្រាន់តែប្រយុទ្ធបានសមរម្យបានសារវាជាការប្រយុទ្ធដ៏សំខាន់យើងត្រូវតែសម្លាប់ពួកគេបើមិនដូច្នោះទេយើងអាចលេងជាមួយពួកគេបានយូរបន្តិចទៀតវីពឹងនិយាយរឿងនេះយ៉ាងសាមញ្ញឬបែបនេះចិនភ្ញាក់ខ្វាយយ៉ាងខ្លាំងចិនស្ទើរតែស្លាប់នៅពេលប្រយុទ្ធជាមួយโจពីលប៉ុន្តែបរិសម្នាក់នេះនិយាយថាពួកគេមិនសូវខ្លាំងទេយើងសម្លាប់ពួកគេចោលទៅហាក់ដូចជារឿងធម្មតាចិនគិតថាពួកគេទាំងអស់គ្នាសុទ្ធតែជា monster វីពឹងនិយាយថាទោះជាយ៉ាងណាក៏ដោយពេលឃើញញាក់ខ្ញុំមានអារម្មណ៍ចាប់អារម្មណ៍
ปลัวโจเปลมันแมนจีมนุษย์ธรรมดาเตดำไปยกชนะมนุษย์ด้วยกวาดคือปัจเจลำบากนะเจนนิยายท่าเต้กวาดมันบานจัดตุกขยมจีกากลมเรียมกลมแหงเต้แห่โดยชนะหายเติบขยมอาจเซอร์ไพรส์กอดหนึ่งยกชนะกอดบ้านวิเปิ้งนิยายท่าปันตาประสันบาเมียนนามันอยากอาจเซอร์ไพรส์หนึ่งยกชนะกอดบ้านนุกโจเปียวหนึ่งมันเมียนชิมุกมาดอซับทั้งไงนี่เต้กาได้กอดรถเนือบานยูหนึ่งสำหรับมนุษย์เจฉลานเมียนในถากอดปัจจิกูประกวดดอกคลังกาประโยชน์หนึ่งยกชนะมนุษย์แบบนี้ปัจจิเรื่องดอกจ่าหรือแบบนี้เจนนิยายท่าฮ่าเวียมันแมนจิเรื่องท่อมเดิมเตจิ้นบำรงหนึ่งอูดคลวนปันตาวีแป้งบันต่อท้าตัวใบจีอย่างนาก็ด้อยบาเกิดปีเอาไว้แด่แนะบานถือกันลองมอกนี่มันแม่จีรึงทมดมเทปีหมุนแนะทลพักสราสระเวงเด็กอูดในกันดานเพลยลวดลุยหนึ่งดาตามสไรแนะคือจีมนุษย์แต่มันแนะกุดได้น้อมชมูอากรอกมาอ่อยกรูซ่าบาเกิดท่าแนะจีมนุษย์อากรอกแบบนี้นูเรื่องนี้มันแม่จีรึงทมดมเทปนแต่เขียมปุจีอิมเพรสนะเขียมเต๋อแต่นิเยเวียตัวใบชีมันจ้องตัวสกว่าก็ดอยก็เวียจิกาปิดเจียนนิเยท่าอาจกวดกูจะเจ๊ขิมตั้งปีดำบงเต้ยจำใบซาซาหอยหมดจวนปุ่นเล็กเนื้อเพกราวเธอไอวีแป้งนี่ใหญ่ท่าเนื้อขนมมูริมเมียนแต่เนื้อแดกครั้งบังพอดเทได้อายบังหานคล้วนหนึ่งรู้เรียนมีชีวิตปีกาประโยชน์บ้านโดยชนะยังหาวมนุษย์เตียงนุทาจีเนครั้งบังพอดหรือแบบนี้เชียนซัวได้รำเพิบท่าอันเฉิงขิมก็จีเนครั้งบังพอดได้เมียนเทขิมอายปรับเกท่าขิมจี strongest warrior in มูริมบ้านเทวีแป้งนี่ใหญ่ท่าตาเนคิดท่าเนครั้งบังพอดกำรัดโจเปียวหรือเนมันสมาหนึ่งทูลีเจียงระบอกกอดพ่องเนเดิงเตทานเนคลังกำรัดนะคือคลังกำรัดได้อายปราลบีก็ควักดังใบยกชนะกอดบ้านตรำเนึงอายตัวยกบ้านจงคร้อยวีไปนิยีท่าตัวจีอย่างนาก็ด้อยมอนหัวสอดเซ็กบ้านบัดบ้องอย่างจรานบรรทบิกาประยุทธ์นี่พวกเกบานบัดบ้องมาโชลมาสเตอร์สใบเนดำบงคือโจเปียลหนึ่งปีเนเตียดได้เตรบ้องปรุเชียนหนึ่งวีแปงสำลับบรรตาเลือพินิติเตียดพวกเกบานบัดบ้องเรืองดอทูมวยเตียดตาหนักดังถ่าเชียไว้เต้เจียนสัวท่าตาวิเชียไว้บองพระระบะเจียนบันหมอกดอลห้อยนิยท่า justification เพียบตรำเตยตาเอาไว้เตอจี justification สงครามนี้บานจับประดายโดยซาแต่จินบานปราถนำปุลดำใบยกชนะลีพวกเกนิยท่ากาปราถนำปุลขนงกาประโยชน์ธรรมดาคือมันตรำตรันเตหนูหายจีมูลหายได้สงครามนี้จับประดามปันตาอันเหล่านี้จินบานปิงหังหายประสันบกอดอายประยุทธ์หนึ่งยกชนะมนุษย์โดยโจเพียลบานนุกอดมันจำใบปลายถนำปุลดำใบประยุทธ์จิมวยมนุษย์โดยลีเตจินบานปิงหังเรื่องนี้โดยชนะมูลหายได้การจับประดามสังเกตเตียงมูลบ้านบัดบองเตอหอยนี่คือจิกาบัดบองดอดทุ้มสำหรับมาวน์วาสอดแซกนิเยบรรดาบอมพรระบอกอดก่อนนิเยท่าตีบอมพดอังพยักหอยหรือบอนโปรสนอบเจ็ดระบอกบองเปลเขินจินกวดจับประดามยุมตึกพเนกโฮโดยตึกกวดโจรหมกเจ็ดห้อยนิเยธาจินอังพยักหอยหรือบองบานรงจำอังอ้อระยะเปลปรำทั้งไงหอยอังดังเทรุยกอดก็ออบจินเตียงยมจินนิเยธาขยงจินอยากจมงื้อน่ะหาดเอาไว้บ้านจือบองถั่วแบบนี้บองจองบอมใบจะอึงแด่มันตวนบากอ้อยบากอ้อดำใบอ้อยขยมเด็กเป็ดดอบทั้งไงเตียนเมนเทเนออ้อยเสงียมันติกเตอเมอจินเพียยิมรุนกอดจังปันแต่บองเพราะระบอกกวดมันแรงซออันเหล่านี้แก้บิงหานปีชมรุมระบบเมดึกน้อมมาวน์หัวสอดแซกกวาดบานแต่กำแพงมนุษย์มันเนี่ยนู้คือจีบโอนเพราะหรือสัตว์เนียระบบลีกระเมงเพราะมันเนี่ยเตี้ยได้มันแมนจีลีกวาดไว้โปรกระเมงนู้คือจีบเนี่ยกระนองจำนอม30เนี่ยได้บานรถเกะคล้วนปีกาประยุทธ์กาลปีถึงไงมุนกวาดไสไรคาอังเตยประยุทธ์ห้อยจันห้อยรถหมกเวนรือนอมมนุษย์เตยจรานห้อยจันแบบนี้คิดว่ามันดำทาเตยนิยอย่างไม่จุ่มโปอังเทกลมมออ้อยขนมเคยมุกเตียดจันปีติวนี้เตอกระเมงนู้ก็ได้เจนเตอเป็นตัวปีกเมงหนูเจนเตอกวดบ้านเจนบัญชีตะกันเนี่ยเดเชอในจุมเรโนสดับขยมเอาจิบามันท่าจีปลายมาร์เก็ตหรือแบนดิตส์หรือคนไลหน้าก็ดอยโจน้อมมนุษย์มออยบานจรานเตียดมันท่าออฟลุยปันมานก็ดอยจมนายออยออฟเตอร์หอยน้อมมนุษย์มออยบานจรานจับปีเปนิเตอร์สงครามนี้มันแมนดำเบยกิติยุหรือโมทนะพีบเตียเตในขนมสงครามนี้เนี่ยหน้าคลังเนี่ยนูชเนะยืงตรื้อแต่บองหายท่ายืงคือจีเนี่ยคลังปรู้บ่ยืงจังสงครามนี้มันตรำแต่ชมกครูซาระบ่ยืงเตได้บัดบองสมใบแต่ชีวิตระบ่ยืงก็หนึ่งบัดบองได้จองจำตุกอ้อยฉบัดขยมตุกเปอ้อยบุญทั้งไงขนมระยะเปโนเนี่ยต้องออกเนี้ยตรึประโมกองกำลังประแทมเตียดต้องออกเนี้ยเจนตำนายเตอเนี่ยต้องออกเนี้ยฉลอยท่าตามบัญชีระบะโลกหอยจะเจนเตอฮัลโหลนี้สงครามบันจับประดาวขนมกำรัดดอทุ่มมวยหอยในขนมสงครามดอทุ่มแดนหนึ่งกาดลังนี้ตากรูซาจีนหนึ่งชนะหรือเมาน์หัวสอดแซกหนึ่งชนะตากาประโยชน์แบบนาคลาหนึ่งกาดลังหอยตาจีนหนึ่งเฟือไว้คลา
យើងនឹងរងចាំមើលនៅក្នុងចម្ពោះបន្ទាប់ជួបគ្នានៅចម្ពោះក្រោយសាយណារ៉ាអ្នកទាំងអស់គ្នា ในครั้งจำพวกนี้เอาไว้ได้การล้างคือจีนกำปงแต่ออยเกปินิตสถานเพียบระบอกกอดโดยเฉพาะมันตรี8 มันก็บานหมอกดอกอดบานสลายบองรวมระบบระบอจีนเก่งให้เคยท้าเรียงกายระบอจีนบานจีสาสบายอย่างรอเติบแต่มวยสัปดาห์ปนเนาะจับตังปีจีนบรรจับการประยุทธ์เปิ้นใต้ขนูระยะเปดอกไคลนี้จีนบานจีสาสบายอย่างละออกอดกำปงตาชงอลทาตาวเวไอตรุยดอระเบียบหน้ากอดเมื่อตัวระบุหอยในเยทาขยมเฟือการในที่นี้ดกชนำหอยเปิ้นใต้ขยมมันได้เคยเรื่องแบบนี้ขมีโนนามันเนี่ยอาจเจสาสบอยดอกำเริดหนีบานเทต้าวเนี่ยเฟือเวียดอระเบียบหน้าขยมปัจเจมันอาจเจอบานซอการเปิดคือการเจสาสบอยนี้การลางโดยสาแต่จิ้นบานลางเลเวลกำเริดปันใต้การลางเลเวลนี้มันบานเฟือออยเรียงกายระบอจิ้นเจสาสบอยแต่งสรงหนุตีคือบานตรำแต่หมดกำเริดปนเนาะปันใต้สำหรับจิ้นนี่คือจีเรืองละอโปรประสันบาวเรียงกายระบอกวาเจสาสบอยแต่งสรงเวียอาจนึงบังกอเบ่งหาเจจรานมนุษย์เจจรานนึงสัวทาเต้าเนี่ยเจสาสบอยแบบนี้โดยระเบียบนาโดยเฉพาะนี่คือจีเรืองละอไฮแปลนุมนตรีเป็ดก่อนนิยายทาขนมปัจเจมันอาจเจเรื่องนี้บานเตโปรตุกใบจีทามาปวยระบาดยินเซนอายุมือพรชน้ำคลังก็ด้อยก็ละเบือนในการจีซัสบอยมันกลัวเลือนดอกถนังนี้ได้แปลนุจินก็เกิดทายินเซนอายุมือพรชน้ำตาเวจีเอาไว้พลิมน้องมนตรีเป็ดก่อนนิยายทาโอแมนไฮแนบัดบองกาจงจามให้เต้าสมโตคลิมจนลมนิใจเวียเชนมอกเรื่องคือทากาวปีมวยชนะมุนในเคลียงโอสถมีนรักษาตุกถนำจิจราน1 รุกเฉดโอสถจิจรานขนมนู้ก็มีนยินสันอายุมือพรชน้ำนี้ได้มนตรีเป็ดนิยายทาเมียนเขมงได้โปเป็นโดยกำโหบากีบอยมันแนบานหลุดซีวีออไฮกรอนแต่ลือแบบนี้พลิมจินก็เกิดทาเอ็นจังเมียนเนทาจะเขียมให้อายะเมนแฮโดยซาแต่เรื่องนี้ประเทียนสละโอสถเคืองยังคลังขังดอทนักจองแวะปัวจินดำไม่ยกวิมกวินตามปุตโต้ยจินบานซียินเซนอายุมือพรชนำนี้แมนดาวธรรมโปลระบบยินเซนอายุมือพรชนำนี้จีเอาไว้วิอาจบังการธรรมโปลชี้ระบบมนุษย์ธรรมดาบานดอตึงมุเพยชนำโดยชในห้อยบานเจเมนธรรมโปลชี้มวยเต็ดตุกในคลุนระบบจินอรยาเจชรันทงไงมุกนี้ไอแล้วนี่เติบจินยลปันตาจินโกกิทายกธรรมโปลชี้ดอเมียนตำไลใบปรีเติบปลายคนุนกะละเทศะแบบนู้เวียเปิดเจกนะปรูประสันบากอดบานบงเวลธรรมโปลนู้ไอบานตรำไม่เล็กสัมเปลนี้จีนไอบังการทำมาโปลชีระบกอดหอยคลายใจหนักจำบังลำดับตีมวย First Red Warrior บัตเตอร์ไฮปนใต้กอดแบเจมันบานเถื่อแบบนู้ให้ยกเวียตัวปลาขนองกะละเตสะนู้ดอยเชเคตัวเวงจีนก็สเตย์บนโต๊ะครวนเองอะไรนี้เลเวลระบบจีนบานลางดอเลเวล30ไฮจีนสบายจัดอย่างครั้งเนื้อไปเคินแบบนี้โปรการปีมุนกรอนแต่เคินเจ้าก็กอดภัยได้ปนใต้อะไรนี้จีนบานหมอกดอนจำนวนนี้ให้ก็สาครุนไอท้าแองปัจเจถมถอดให้มันตรำแต่ปะเนาะสถิตสตาร์ทสแตงออระบอจินก็บานอภิวอดอย่างออสจาได้กล่าวปีนี้จินก็ตะทัวบานจุมเนียงสเกลดอสำคัญมวยพังได้จุมเนียนี้มีนชโมถา one strike กาวเวประหามวยได้จุมเนียนี้คือด้วยเคลียร์ตะเนึงจุมเนียง piercing with all my might คร้อนไตชโมบานพระพโดปันใต้จุมเนียนี้มีนจุมเนียสำคัญมวยคือเวียบานเซทากอดไอปลายปราจุมเนียนี้บานเจริญเฉียงมวยดองการปีมุนเนื้อเปลได้จีนเนยเจียแอฟแฟรงฮันเตอร์กอดไอปราว piercing with all my might บ้านแต่มาดองปะเนาะให้กรอยเปปลารุ่ยกอด1ออกกำลัง1หอดเนื้ออย่างคลังปันตาอะไรนี้กอดคือเจียเนจำบังกระบายกุนมาซอลวอริเออร์เลเวล30จุดนะกอดประกอบเจียไอปราวจุมนี้บานจรานเจียงมวยดองอ้อยแต่กอดเจกรุบกรงทำมาโปลระบบกอดบานละอจินเกิดทาอันจังขยุมไอปราวจุมนี้บานจรานดองเวียปัจจีจุมนี้ได้มีประโยชน์แม่นเนื้อเปียวได้จีนกำปงเกิดปีเรื่องนี้ให้ดาตะมกเนเนยจุมวิงคลวมกอดเนพุ่มจังอ้อบานจับประดามสาจีนอย่างคลังมูลเหตุคือดอยซาไตเมียนเปียกจะจามารามเจจรานอมปีจินบ้านไซเพียเป่งภูมิบองพร้อมระบอกกอดคือจีนนิเยเรื่องนี้กอดบ้านนิเยทาจีนมาแนนี้บ้านดักนอมมนุษย์เจจรานโจลตึกนุงรุงระบอกสตรีให้บ้านยกชนะโจเพีย1โกนเจ้าระบอกเวียมวยรอยเน็กพร้อมเตียงบ้านจุยสังครัวเนี่ยได้เนยตินุให้นอมโปเกตลับมกเวงเก๋คือจีเวียระบุรอในรอคเนียกำปุงแต่สสายจีนดอลกำรัดหนุโดยซาแต่เหตุนี้เฮ้ยกรอนแต่เคยจีนพลิมในรอคเนียนิเยทาเฮ้ซุปเปอร์ยังมาสเตอร์จีนเจ้าไฟโปรจีนดอจาคือกวาด1เฮยตาเนดังเตะถักกวาดบานยกชเนจูเพียวเนรอคเนียนิเยกสึกเสียวคเนียเฮยจับประดามเตะได้ออบซุ่มใบแต่ชแกเดดาตามเพลก็กระวีกันตัวดักจีนได้จีนบ้านคลายชิมนุษย์ระเบยระบางดอถนักหนึ่งปันแต่บองเปราระบอกกอดคือชิมูละแหดมวยแด่โปรบองเปราระบอกกอดจ้องมึงให้ทาเปียกจามารามเตียงนี้คือชิกาเปิดนเป้ได้จินสันหลบเฮ้ยเด็กเนติโนบองประบักควาดบันเลือกกอดล้างให้บังฮันกอดเนเลยยอโดยจีมเฮนตระปิฮับบุรีดำไปบังฮันกอดแต่การปิภพโลกดอผิวฟังโดยซาแต่แฮดพาวนี้หายเติบเนรอคเนียดังถ่ายจินเป็ดจีเนแต่บันเฟือเรื่องนี้ให้เป็ดจีบานประยุทธ์จมวยโจเพียแมนขึ้นในรอคนิวซาแบบนี้จินก็เงียบแต่กรุบติให้นิเยทาออกกุน
គាត់ចាប់ផ្ដើមចូលចិត្តហ្គេមនេះបន្តិចម្ដងហើយប៉ុន្តែពេលវេលាដែលត្រូវចាក់ចែងពីហ្គេមនេះបានមកដល់ហើយជីនបានបំពេញលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌទាំង3រួចហើយគឺការឡើងដល់ level 30លក្ខខណ្ឌមួយទៀតគឺត្រូវទទួលបានកិត្តិយស Fame 500ក្នុងចំណោម Game 500នេះដោយសារតែមានពាក្យចចាមរាមជាច្រើនអំពីគាត់ដូច្នេះគាត់នឹងទទួលបាន Fame 500ក្នុងពេលឆាប់ៗនេះវាមិនមែនជារឿងធំទេនៅសល់តែរឿងមួយគត់គឺត្រូវក្លាយជាអ្នកចម្បាំងលំដាប់ទី1 First Rate Warrior ជីនមិនដឹងថាត្រូវធ្វើដូចម្តេចដើម្បីទទួលបានវាទេបើយើងចង់ដឹងពីរឿងដែលយើងមិនដឹងយើងត្រូវទៅសួរអ្នកដែលដឹងដូច្នេះនៅនោះដែលគាត់ស្គាល់គឺបងប្រុសរបស់គាត់ក៏ទៅសួរបងប្រុសរបស់គាត់គ្រាន់តែឃើញគាត់ភ្លាមបងប្រុសរបស់គាត់ក៏សួរថាសួស្តីសុខសប្បាយទេបងប្រុសរបស់គាត់បានប្រាប់ជីនថាបាក់នេះកំពុងជ្រើសរើសមនុស្សជាច្រើនថែមទៀតដូច្នេះសង្គ្រាមនេះនឹងកាន់តែធំទៅក្នុងរយៈពេលថ្ងៃទៀតនឹងមានសង្គ្រាមដ៏ធំមួយកើតឡើងជីនគិតថាតើក្នុងរយៈពេលថ្ងៃទៀតយើងអាច log out ចាក់ចេញហើយរត់គេចបានទេភ្លាមនោះបងប្រុសរបស់គាត់ក៏និយាយថាកុំបារម្ភយើងមានមិត្តភក្តិមួយចំនួនពួកគេនឹងជួយយើងអញគ្រាន់តែទៅចូលរួមជាមួយពួកគេហើយការពារផ្នែកខាងក្រោយទៅនោះយើងនឹងទទួលបានឈ្មោះល្អខ្លះដែរតើអញព្រមទៅទេជីនក៏យល់ព្រមថាបានទៅក៏ទៅព្រោះគាត់គិតថាមុនពេលទៅដល់ទីនោះគាត់ប្រកាសជាអាច log out បានហើយបន្ទាប់ពីបងប្រុសនិយាយចប់សពគ្រប់ជីនក៏សួរថាខ្ញុំចង់សួរមួយសំណួរខ្ញុំបានយកឈ្នះអ្នកចម្បាំងកម្រិតកំពូល Peak Realm Warrior ប៉ុន្តែហេតុអ្វីបានជាខ្ញុំនៅតែជាអ្នកចម្បាំងលំដាប់ទី2 Second Rate Warrior ដដែលតែខ្ញុំត្រូវធ្វើដូចម្តេចដើម្បីក្លាយជាអ្នកចម្បាំងលំដាប់ទី1ប៉ុន្តែបងប្រុសរបស់គាត់និយាយថាអញគឺជាអ្នកចម្បាំងលំដាប់ទី1ហើយតាជីនតបថាទេខ្ញុំគ្រាន់តែជាអ្នកចម្បាំងលំដាប់ទី2ទេខ្ញុំដឹងច្បាស់ណាស់បងប្រុសសួរថានរណាប្រាប់ឯងជីនមិនអាចប្រាប់ថាប្រព័ន្ធ system ជាអ្នកប្រាប់បានទេព្រោះមិនអាចយកវាបង្ហាញបានគាត់ក៏និយាយដោះសារផ្សេងបងប្រុសរបស់គាត់ស្ដាប់ហើយក៏សួរថាអញ្ចឹងមានន័យថាឯងជឿថាឯងគឺជាអ្នកចម្បាំងលំដាប់ទី2មែនទេជីនឆ្លើយថាមែនបងប្រុសនិយាយថាអញ្ចឹងខ្ញុំយល់ហើយដំណោះស្រាយគឺសាមញ្ញណាស់គាត់ក៏ក្រោកពីតុយកដៃជ្រលក់ទឹកតែបៃតងហើយសរសេរអក្សរមួយលើដតុគាត់សួរថានេះគឺជាពាក្យជីនមែនទេជីនមានន័យថាជំនឿមែនទេគាត់បន្តថាមែនហើយនេះគឺជាជំនឿឯងគ្រាន់តែជឿជាក់លើខ្លួនឯងទៅគឺបានហើយជីនឆ្ងល់ថាជំនឿតើខ្ញុំអាចក្លាយជាអ្នកចម្បាំងលំដាប់ទី1ដោយគ្រាន់តែមានជំនឿយ៉ាងដូចម្តេចតើខ្ញុំយកជំនឿទៅធ្វើអ្វីបងប្រុសបញ្យល់ថាព្រោះក្បាច់គុណទាំងអស់ចាប់ផ្ដើមពីជំនឿគ្រប់យ៉ាងដែលយើងធ្វើគឺចាប់ផ្ដើមពីជំនឿដូច្នេះតើតែឯងជឿទើបឯងអាចផ្លាស់ប្ដូរបានឬបែបនេះជីនក៏ចាប់ផ្ដើមយល់ព្រោះកន្លងមកគាត់តែងតែគិតថាគាត់គឺជាអ្នកចម្បាំងលំដាប់ទី2ហេតុដូច្នេះហើយបានជាប្រព័ន្ធនេះចេះតែប្រាប់ថាគាត់ជាអ្នកចម្បាំងលំដាប់ទី2អញ្ចឹងប្រព័ន្ធនេះមិនមែនជាអ្វីដែលដាច់ដោយឡែកនោះទេវាគឺជាអ្វីដែលបង្ហាញពីអ្វីដែលគាត់ដឹងនិងអ្វីដែលគាត់ជឿវាដូចជាការឆ្លុះបញ្ចាំងរបស់គាត់ផ្ទាល់ដោយពេលយើងឆ្លុះកញ្ចក់យើងឃើញរូបភាពរបស់យើងអញ្ចឹងប្រព័ន្ធនេះក៏ដូចគ្នាដែរដូច្នេះតើតែជីនជឿទើបប្រព័ន្ធនេះបង្ហាញការពិតជីនចាប់ផ្ដើមគិតថាខ្ញុំបានយកឈ្នះលីបានប្រយុទ្ធជាមួយពួកចៅជាច្រើនបានប្រយុទ្ធជាមួយកូនចៅរបស់ជូភៀលហើយថែមទាំងបានយកឈ្នះជូភៀលទៀតផងបើអញ្ចឹងខ្ញុំមិនមែនជាអ្នកចម្បាំងលំដាប់ទី2ទេខ្ញុំប្រកាសជាអ្នកចម្បាំងលំដាប់ទី1គ្រាន់តែគិតបែបនេះភ្លាមគាត់ក៏ទទួលបានការត្រាស់ដឹងខាងវិញ្ញាណ Spiritual Enlightenment ដោយសារតែគាត់មានជំនឿលើខ្លួនឯងប្រព័ន្ធក៏បានផ្ដល់ដំណឹង notification ថាអ្នកបានក្លាយជាអ្នកចម្បាំងលំដាប់ទី1ហើយដោយសារតែរឿងនេះគាត់ក៏ចាប់ផ្ដើមឡើង level ជាច្រើនទៀតឥឡូវនេះជីនកំពុងដើរតាម flow ម្ដងទៀតពេលដើរទៅអ្នករាល់គ្នាឃើញជីនហើយស្រែកថា Super យ៉ាង Master Jin គាត់ក៏ធ្វើកាយវិការប្លែកៗហើយតែដៃជាមួយអ្នករាល់គ្នាគាត់កំពុងដើររកនរណាម្នាក់គាត់ដើរហួសពួកគេដោយមិនបានចាប់អារម្មណ៍រួចក៏ដើរត្រឡប់មកវិញហើយសួរថាតើពួកលោកគឺជាក្រុម Five Gates of Shanxi មែនទេតែគាត់គឺជាមិត្តភក្តិដែលមកពីកន្លែងផ្សេងដើម្បីជួយគ្រួសារជីនដែលបងប្រុសរបស់គាត់បាននិយាយប្រាប់ពួកគាត់ឆ្លើយថាមែនហើយគឺពួកយើងជីននិយាយថាអរគុណខ្លាំងណាស់ដែលពួកលោកបានមកពីកន្លែងឆ្ងាយដើម្បីជួយពួកយើងពិតជាសប្បាយចិត្តណាស់ដែលពួកលោកបានមកពួកគាត់ក៏បបួលថាតើលោកចង់ញ៉ាំតែមួយកែវទេតោះទៅញ៉ាំតែជាមួយគ្នាជីនឆ្លើយថាទេខ្ញុំមានការងារសំខាន់ខ្ញុំទៅធ្វើវាឲ្យរួចរាល់សិនគាត់ក៏ទៅកាន់សាលឱសថគាត់ទៅទីនោះដើម្បីជួបមនុស្សពីរនាក់ម្នាក់គឺហៀបមួយជីននិងម្នាក់ទៀតគឺហាន់ពួកគេទាំងពីរនាក់នេះគឺជាអ្នកដែលមកវាយប្រហារជូភៀលពីខាងក្រោយប៉ុន្តែត្រូវជូភៀលវាយខ្ទាតទៅម្ខាងដូច្នេះពួកគេទាំងពីរនាក់កំពុងស្ថិតនៅក្នុងសាលឱសថឥឡូវនេះហាន់កំពុងនិយាយថាជូភៀលនោះពិតជាខ្លាំងណាស់ខ្ញុំមានអារម្មណ៍ប្លែកៗហាន់និយាយថាពេលឃើញបែបនេះខ្ញុំមានអារម្មណ៍តែមួយគត់គឺខ្ញុំនឹងក្លាយជាមនុស្សខ្លាំងដូចជូភៀលដែរមិនមែនទេគឺខ្លាំងជាងជូភៀលទៅទៀតខ្ញុំនឹងក្លាយជាមនុស្សខ្លាំងហើយធ្វើរឿងជាច្រើនគ្រាន់តែគិតក៏សប្បាយចិត្តដែរខ្ញុំនឹងក្លាយជាកំពូលនៃក្បាច់គុណ Strongest Martial Master ឃើញបែបនេះមូជីនក៏មានជំនឿចិត្តដែរហើយនិយាយថាខ្ញុំក៏នឹងក្លាយជាបែបនោះដែរពួកគេទាំងពីរនិយាយគ្នាយ៉ាងសប្បាយរីករាយជីនមិនទាន់បានបើកទ្វារចូលទៅផងគាត់ឈរនៅខាងក្រោយហើយស្ដាប់ពួកគេនិយាយគ្នាគាត់គិតថាអាយ៉ាពួកនេះនិយាយគ្នាកំ pl ែងម្ល៉េះខ្ញុំទ្រាំស្ដាប់មិនបានទេ
មុនពេលសង្គ្រាមចាប់ផ្ដើមគាត់ចោលមុខនិយាយលាពួកគេជាលើកចុងក្រោយព្រោះគាត់នឹង lock out ហើយចាក់ចេញទៅប៉ុន្តែពេលឃើញពួកគេនិយាយគ្នាល្អបែបនេះគាត់គិតថាឃើញពួកគេបែបនេះគឺគ្រប់គ្រាន់ហើយយើងគួរតែចាក់ចេញពីទីនេះទៅនៅពេលដែលជីនបំរុងនឹងចាក់ចេញក្មេងស្រីទួយឈ្មោះ Chel ក៏មកដល់ហើយស្រែកថាXavier អត់សង្គ្រោះនៅទីនេះតនាងក៏ចាប់ដៃគាត់ហើយអូសគាត់ទៅកន្លែងដៃគង់នៅលោកគង់ឥឡូវនេះបានធូរស្រាលខ្លះហើយនៅទីនោះក៏មានស៊ីអនដែរឃើញពួកគេភ្លាមលោកគង់សួរថាតើលោកសុខសប្បាយទេចៅហ្វាយជីនក៏សួរវិញថាតើលោកសុខសប្បាយទេលោកគង់សួរទៀតថាលឺថាបាក់ Mountain Source នឹងនាំមនុស្សមកជាច្រើនទៀតហើយសង្គ្រាមនឹងកាន់តែធំមែនទេតើអ្វីគ្រប់យ៉ាងមិនអីទេឬតើលោកបានរៀបចំរួចរាល់ហើយឬនៅជីនក៏ថាសូម្បីតែគាត់ដែលដេកលើក្រែក៏ទទួលដំណឹងនេះដែរអញ្ចឹងអ្នកដែលនៅជុំវិញគ្រួសារជីនប្រកាសจะដឹងរឿងនេះអស់ហើយចុះបើមានចាបូរ៉ាស់ spy ចូលមកតើយើងត្រូវធ្វើដូចម្ដេចគ្រប់គ្នាដឹងរឿងនេះអស់ហើយគាត់ក៏ប្រាប់លោកកងថាអ្វីដំណើរការល្អទេបន្ទាប់មកលោកកងនិយាយថាដោយសារតែលោកសន្លប់លោកប្រហែលជាមិនដឹងទេប៉ុន្តែពួកយើងបានយករបស់របរទាំងអស់របស់លោកមកវិញហើយយើងនឹងប្រគល់វាជូនលោកវិញសូមលោកទៅបើកវានៅកន្លែងដែលគ្មានមនុស្សឃើញជីនក៏យករបស់ទាំងនោះទៅកាន់បន្ទប់របស់គាត់ហើយបើកមើលនៅក្នុងនោះមាន Nameless Sword ដាវគ្មានឈួរ Spiritual Pill ថ្នាំទិព្វនិងគម្ពីរសម្រាប់រៀន Divine Palm of Fire បាតដៃភ្លើងទេវៈឃើញបែបនេះជីនសប្បាយចិត្តយ៉ាងខ្លាំងព្រោះរបស់ទាំងនេះសុទ្ធតែជារបស់កំរនិងជារបស់ក្នុងរឿងព្រេង Legendary Items ប្រព័ន្ធនេះទើបតែឲ្យរបស់បែបនេះមកគាត់និយាយថាឃីមដឹងថាឯងឲ្យរបស់ទាំងនេះមកដើម្បីឲ្យឃីមលេងហ្គេមនេះបន្តទៀតមែនទេឃីមមិនលេងទេភ្លាមនោះជីនក៏មានគំនិតមួយថាចុះបើឃីមរៀនតែ Divine Palm of Fire ហើយធ្វើឲ្យភ្លើងចេញពីដៃតើវានឹងអស្ចារ្យយ៉ាងណាវានឹងឆេះសន្ធោសន្ធៃចុះបើភ្លើងនោះរាវដាវពេញខ្លួនខ្ញុំមិនបានទេខ្ញុំនឹងឆេះខ្លួនមិនខានអត់ទេសុវត្ថិភាពគឺសំខាន់បំផុតរឿងផ្សេងចាំគិតពេលក្រោយគាត់នៅតែគិតថាគាត់នឹងបង្កើន fame ហើយ lock out រត់គេខួងក្នុងរយៈពេលថៃនៅម្ខាងទៀតតាចាស់ Head Elder កំពុងឈរនិយាយជាមួយមនុស្សម្នាក់ដែលដូចជាអ្នកចម្បាំងពាក់ម៉ាស់ដែលមកខឹងភាពងងឹតគាត់និយាយថាការរៀបចំកំពុងដំណើរការយ៉ាងល្អតាចាស់គិតថាបន្តិចទៀតនឹងមានសង្គ្រាមដ៏ធំរវាងគ្រួសារទាំងពីរគ្រាន់តែសង្គ្រាមនោះកើតឡើងនឹងគ្មាននរណាម្នាក់នៅថៃយួនទៀតទេថៃយួនទាំងមូលនឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំទាំងគ្រួសារជីននិងថៃយួននឹងក្លាយជារបស់ខ្ញុំគាត់គិតហើយសោយម្នាក់ឯងឥឡូវនេះ fame របស់ជីនគឺ475នៅខ្វះតែ25 fame ទៀតបើនោះនឹងគ្រប់500ប៉ុន្តែជីនដែលគិតចង់ lock out នោះមិនអាចធ្វើបានទេក្នុងរយៈ2ថ្ងៃនេះ2ថ្ងៃបានកន្លងផុតទៅហើយជីនត្រូវបានគេនាំមកឈរនៅមុខសមរភូមិដោយសារតែសង្គ្រាមហៀបនឹងចាប់ដើមបងប្រុសរបស់គាត់ក៏ចេញមកថ្លែងសន្ធដ្ឋការទៅកាន់អ្នករាល់គ្នាគាត់និយាយថាគីងចង់ប្រាប់ការពិតដល់អ្នកទាំងអស់គ្នាសត្រូវមានចំនួនច្រើនជាងយើងខ្លាំងណាស់ពួកគេមាន Martial Master ច្រើនជាងហើយចំនួនទាហានក៏ច្រើនជាងដែរប៉ុន្តែអ្នកទាំងអស់គ្នាមិនចាំបាច់ភ័យខ្លាចទេព្រោះពួកគេសុទ្ធតែជាចៅនិងជាទាហានស៊ីឈ្នួល mercenaries ពួកគេគ្រាន់តែជាមនុស្សថោកទាបដែលត្រូវបានប្រមូលផ្ដុំគ្នាមនុស្សបែបនោះគ្មានកិត្តិយស honor ឬសេចក្តីថ្លៃថ្នូរ dignity ប៉ុន្តែពួកយើងមិនមែនបែបនោះទេពួកយើងគឺជាគ្រួសារជីនយើងនឹងយកជីវិតទៅប្ដូរនៅក្នុងសមរភូមិនេះដើម្បីឈ្មោះរបស់យើងកុំភ្លេចរឿងនេះពួកយើងជាច្រើនអាចនឹងស្លាប់នៅក្នុងសង្គ្រាមនេះហើយមិនបានត្រឡប់មកវិញប៉ុន្តែអ្នកដែលនៅសល់ប្រកាសជាត្រឡប់មកវិញដោយជ័យជំនះពួកយើងនឹងឈ្នះក្នុងសង្គ្រាមនេះសូមអ្នកទាំងអស់គ្នាយល់ឲ្យច្បាស់តើអ្នកទាំងអស់គ្នាយល់ទេអ្នករាល់គ្នាពោពេញដោយភាពក្លាហាននិងចង់ប្រយុទ្ធមានតែជីនម្នាក់ប៉ុណ្ណោះដែលគ្មានអារម្មណ៍បែបនោះដើម្បីទៅកាន់កន្លែងធ្វើសង្គ្រាមពួកគេត្រូវឡើងភ្នំដ៏ធំមួយហើយដើរយ៉ាងយឺតដោយសារតែយប់ហើយពួកគេក៏បោះជំរំសម្រាកនៅទីនោះជីនកំពុងអង្គុយក្បែរភ្លើងនៅតែនៅគាត់គឺមូជីនគាត់សួរមូជីនថាហេតុអ្វីបានជាឯងនៅទីនេះឯងមិនស្រួលខ្លួនទេឯងគួរតែនៅខនមន្ទីរពេទ្យតែឯងមកទីនេះធ្វើអ្វីមូជីនឆ្លើយថាតើខ្ញុំអាចខកខានសង្គ្រាមបែបនេះបានដោយរបៀបណាបន្ទាប់ពីប្រយុទ្ធជាមួយโจភីលឥឡូវនេះខ្ញុំជាសះស្បើយហើយខ្ញុំត្រូវតែប្រយុទ្ធក្នុងសង្គ្រាមនេះខ្ញុំមិនមែនជាមនុស្សដែលបោះបង់ចោលទេបើគ្មានខ្ញុំក្នុងសង្គ្រាមដ៏សំខាន់បែបនេះតើនរណានឹងនៅជីនសួរថាអូអញ្ចឹងឯងមានស្ថានភាពល្អហើយមែនទេមូជីនងក់ក្បាលជីននិយាយថាបើឯងមានស្ថានភាពល្អទៅជួយរៀបចំជំរំទៅមូជីនឆ្លើយថាទេក្រោយពីត្រូវโจភីលវាយខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើអ្វីមិនកើតទេជីនក៏វាយគាត់ហើយនិយាយថាអញ្ចឹងមិនក៏ឯងនិយាយបែបនោះពេលនោះបងប្រុសរបស់គាត់ក៏មកដល់ហើយហៅជីនថាតោះយើងទៅដើរលេងបន្តិចដំបូងគាត់សួរជីនថាសុខសប្បាយទេបន្ទាប់មកគាត់ប្រាប់ជីនថាគេបានចាត់តាំងឯងឲ្យនៅការពារផ្នែកខាងក្រោយរាយការណ៍ UT ដូច្នេះឯងនឹងមិនមានបញ្ហាធំដុំទេឯងអាចនៅទីនោះបានជីនគិតថាត្រូវតែសួរគាត់ឥឡូវនេះគាត់ក៏សួរថាសូមផ្ដាល់បេសកម្មឲ្យខ្ញុំមួយមកបងប្រុសសួរថាបេសកម្មដើម្បីអ្វីជីនឆ្លើយថាទេបងត្រូវតែផ្ដាល់បេសកកម្មឲ្យខ្ញុំព្រោះរាងកាយរបស់ខ្ញុំកំពុងស្ថិតនៅក្នុងស្ថានភាពល្អខ្ញុំអាចធ្វើអ្វីក៏បាន
មូលហេតុពិតគឺដោយសារតែ fam របស់គាត់មិនព្រមឡើងប្រសិនបើគាត់ទទួលបានបេសកកម្មហើយធ្វើវាបានសម្រេចគាត់នឹងទទួលបាន experience points និង fam ជាច្រើនគាត់មានផែនការបែបនេះប៉ុន្តែបងប្រុសរបស់គាត់ស្ដាប់ហើយក៏រលីងរលោងទឹកភ្នែកហើយគិតថាប្អូនប្រុសរបស់ខ្ញុំប្អូនប្រុសតូចរបស់ខ្ញុំចេះគិតដល់ថ្នាក់នេះផងពិតជាក្មេងល្អមែនឯងនិយាយបានល្អណាស់ប៉ុន្តែខ្ញុំមិនអាចផ្ដល់បេសកកម្មឲ្យឯងបានទេជីននិយាយថាមិនអីទេផ្ដល់បេសកកម្មឲ្យខ្ញុំមួយមកបងប្រុសនិយាយថាខ្ញុំបានផ្ដល់បេសកកម្មឲ្យឯងហើយតាគឺការពារផ្នែកខាងក្រៅនឹងអីជីននិយាយថាអញ្ចឹងខ្ញុំទៅមើលសត្រូវឬទៅមើលថាតើមាននរណាលេចខ្លួននៅឯណាទេយ៉ាងហោចណាស់ឲ្យខ្ញុំទៅធ្វើបែបនោះទៅបងប្រុសនិយាយថាទេឯងមិនចាំបាច់ទេព្រោះខ្ញុំបានផ្ដល់បេសកកម្មដ៏សំខាន់បំផុតឲ្យឯងរួចហើយឯងគ្រាន់តែបំពេញវាទៅគឺបានហើយជីនសួរថាមែនទេតើបេសកកម្មនោះជាអ្វីបងប្រុសឆ្លើយថាគ្មានអ្វីផ្សេងទេគឺឯងត្រូវតែរស់រានមានជីវិតមូលហេតុដែលគាត់និយាយបែបនេះគឺដោយសារតែសង្គ្រាមកំពុងកើតឡើងអ្វីក៏អាចកើតឡើងបានដែរប្រសិនបើគ្រួសារធំត្រូវវិនាសជីនត្រូវតែរត់គេចពីនេះគាត់និយាយថាទោះបីជាដើមឈើត្រូវកាប់រលំក៏ដោយឲ្យតែឫសនៅល្អដើមឈើអាចដុះមកវិញបានគាត់ចង់ឲ្យប្អូនប្រុសទាំងពីររបស់គាត់រស់រានមានជីវិតពួកគេទាំងពីរអាចនាំគ្រួសារនេះទៅកាន់កម្រិតខ្ពស់ជាងគាត់ទៅទៀតគាត់សុំតែមួយរឿងនេះប៉ុណ្ណោះនេះជាបេសកកម្មរបស់ឯងនិយាយចប់គាត់ក៏ដើរចេញទៅពួកគេក៏ចាប់ដើរម្ដងទៀតដើម្បីទៅកាន់កន្លែងផ្សេងនៅលើភ្នំពេលកំពុងដើរមានសំឡេងមួយពីខាងក្រោយជីននិយាយថាបើយើងទៅក្នុងល្បឿននេះយើងនឹងទៅដល់ឌីងស៊ីងក្នុងរយៈពេល1ថ្ងៃឬកន្លះថ្ងៃទៀតឬបែបនេះជីនក៏ងាកទៅក្រោយហើយសួរថាតើលោកជានរណាគេឆ្លើយថាលោកមិនចាំខ្ញុំទេខ្ញុំគឺជាអ្នកដែលបានចាប់ដៃលោកថ្ងៃមុននោះអីខ្ញុំគឺជាមេដឹកនាំនៃច្រកទី3 Third Gate Leader ជីនគិតថាតើឲ្យខ្ញុំចាំមនុស្សទាំងអស់បានយ៉ាងដូចម្តេចថ្ងៃនោះខ្ញុំបានចាប់ដៃមនុស្សប៉ុន្មានអ្នកដើម្បីបង្កើន Faith អើយប្រហែលជាគេគឺជាម្នាក់ក្នុងចំណោមនោះហើយមិនអីទេជីននិយាយថាសុំទោសខ្ញុំភ្លេចលោកហើយគេនិយាយថាមិនអីទេហើយចាប់ដើមនិយាយជាមួយជីនគេប្រាប់ជីនថាខ្ញុំមិនពេញចិត្តនឹងទូនីតិការពារផ្នែកខាងក្រោយនេះសោះគេចង់ទៅប្រយុទ្ធក្នុងសង្គ្រាមពិតប្រាកដហើយធ្វើរឿងធំដុំម្យ៉ាងទៀតគេចង់ឃើញក្បាច់ Blade of Flare របស់ចៅហ្វាយគេជីនឆ្ងល់ថាតើនរណាជា Lord តើ Blade of Flare ជាអ្វីគេក៏ប្រាប់ថាគឺ Lesser Family Head តែចាស់ Head Elder នឹងហើយទោះបីជាអ្នកទាំងអស់គ្នានៅក្នុងសង្គ្រាមនេះក៏ដោយប៉ុន្តែ Blade of Flare របស់ចៅហ្វាយយើងគឺជារឿងដ៏អស្ចារ្យដែលមូរៀមទាំងមូលបានដឹងគ្រាន់តែលើបែបនេះជីនក៏ដឹងថាវាគឺជាតាចាស់ Head Elder នោះគេហៅតាចាស់នោះថា Lord គេចាប់ផ្ដើមនិយាយសរសើរតាចាស់នោះថាជាមនុស្សល្អមនុស្សខ្លាំងចេះសັບគ្រប់គេនិយាយថាតាចាស់នោះបានប្រើ Blade of Flare យកឈ្នះមនុស្សជាច្រើនសម្លាប់មនុស្សជាច្រើនកាលពីមុនមានសង្គ្រាមធំរវាងប៉ាក់ថនិងប៉ាក់អាថហើយគាត់បានដើរតួយ៉ាងសំខាន់ដោយប្រើ Blade of Flare នេះលើបែបនេះជីនគិតថាអូហូតាចាស់ក្បាលធំនោះជាមនុស្សធំដុំដល់ថ្នាក់ហ្នឹងមិនអីទេមានមនុស្សបែបនេះនៅជាមួយយើងក៏ល្អដែរជីនខាដាចេនទៅជីនសួរថាតើឯងមានទំនុកចិត្តដល់ថ្នាក់ហ្នឹងហ៎គេឆ្លើយថាមែនហើយខ្ញុំមានទំនុកចិត្តខ្លាំងណាស់ខ្ញុំប្រកាសជាឈ្នះជីននិយាយថាមិនអីទេបើឯងមានទំនុកចិត្តក៏ល្អហើយពេលគេដើរទៅមុខបាត់មួយជីនសួរថាតើគេជានរណាហេតុអ្វីបានជាគេនិយាយដោយមនុស្សឈួតបែបនេះជីនឆ្លើយថាគេគ្រាន់តែជាមនុស្សដែលមានទំនុកចិត្តជ្រុលប៉ុណ្ណោះគុំខ្វល់ពីគេអីបន្ទាប់មកពួកគេក៏ចូលដល់យប់ទី2យប់ទី1ពួកគេបានបោះជំរំហើយនៅយប់ទី2នេះបងប្រុសរបស់គាត់បានប្រជុំជាមួយមេបញ្ជាការទាំងអស់គាត់និយាយថាសត្រូវកំពុងខ្វះខាតស្បៀងអាហារដោយសារតែពួកគេជ្រើសរើសមនុស្សច្រើនពេកដូច្នេះពួកគេខ្វះស្បៀងពួកគេត្រូវតែមកតាមផ្លូវតែមួយគត់ដើម្បីដោះស្រាយបញ្ហាស្បៀងនេះមានផ្លូវតែមួយគត់ដែលពួកគេអាចបញ្ជូនទីហ៊ានមកបានបងប្រុសរបស់គាត់បានទាដឹងពីរឿងនេះគាត់គិតថាបើពួកគេទៅដល់ទីនោះមុនហើយពួនស្ទាក់ពួកគេអាចវាយប្រហារសត្រូវដោយភ្ញាក់អាលបានម្យ៉ាងទៀតដោយមានជំនួយពីក្មេងស្រីទាំង3នាក់នោះពួកគេបានដាក់ពង្រាយអ្នកបាញ់ធ្នូ Archers ជាង100នាក់នៅទីនោះរួចហើយពេលសត្រូវមកដល់អ្នកបាញ់ធ្នូនឹងកម្ចាត់ពួកគេបងប្រុសរបស់គាត់នឹងដាក់នាំមនុស្ស450នាក់ទៅកាន់ទីនោះហើយប្រយុទ្ធជាមួយពួកគេជីនមិនបានទៅជាមួយពួកគេទេចិនត្រូវនៅកន្លែងដដែលព្រោះគាត់ជាអ្នកការពារផ្នែកខាងក្រោយបងប្រុសរបស់គាត់បានចាក់ចេញទៅចិនគិតថាយ៉ាងហោចណាស់គួរតែបាននិយាយអ្វីមួយជាមួយគាត់តែមិនបាននិយាយអ្វីសោះគាត់ទៅបាត់ហើយចិនគិតថា
មិនអីទេពួកយើងនឹងបានទៅផ្ទះហើយគាត់មានអារម្មណ៍សប្បាយចិត្តបន្តិចចិនអង្គុយនៅកន្លែងដដែលពេញមួយយប់រហូតដល់ភ្លឺកូនចៅរបស់គាត់បានមកមើលគាត់ហើយសួរថាតើលោកអង្គុយនៅទីនេះពេញមួយយប់ហ៎មានរឿងអ្វីកើតឡើងហេតុអ្វីលោកមិនដេកមិនញ៉ាំអីហេតុអ្វីមកលោកបែបនេះចិនធ្វើមុខស្ងួតហើយសម្លឹងមើលតាហ្វេមរបស់គាត់ហ្វេមឡើងដល់497ហើយនៅខ្វះតែ3ហ្វេមទៀតប៉ុណ្ណោះចិននឹងទទួលបាន500ហ្វេមហើយអាចយកជម្រើស lock out បានគាត់គិតថាទីបំផុតខ្ញុំនឹងបានទៅផ្ទះហើយគាត់មានអារម្មណ៍ធូរស្រាលនៅក្បែរចិនមានរបបពីរយ៉ាងគឺ spiritual pill និងសៀវភៅ divine palm of fire ដែលគាត់បានយកពី Joe Pill ឃើញបែបនេះមូចិនសួរថាតើនេះជាអ្វីចិនប្រាប់គាត់ហើយសួរថាតើអញចង់បានទេមូចិនឆ្លើយថាគង់មិនចង់បានទេនេះជាថ្នាំកម្រិត transcendent និងរបស់កម្រិត legendary ខ្ញុំយកទៅធ្វើអ្វីខ្ញុំមិនត្រូវការទេពេលលោកឲ្យមកបែបនេះខ្ញុំដឹងថាវាជាអ្វីហើយលោកទុកខ្លួនឯងចុះហើយគេក៏ដើរចេញទៅចិនស្រែកថាហេនេះជារបស់ពិតណាបើចង់បានមកយកទៅខ្ញុំមិនត្រូវការទេធម្មតាបើគេនិយាយបែបនេះចិនប្រកាសជាទៅផ្ទះគេហើយប៉ុន្តែដោយសារតែគាត់សប្បាយចិត្តនឹងបាន lock out គាត់ក៏មិនប្រកាន់ភ្លាមនោះមានសម្លេងមួយពីខាងក្រោយចិននិងអ្នកផ្សេងទៀតថាសង្គ្រាមបានចាប់ផ្ដើមហើយតោះពួកយើងចេញដំណើរឬបែបនេះមូចិនខឹងហើយសួរថាអញជាអ្នកការពារច្រកទី3 Third Gate Protector ហេតុអ្វីបែងជាអញស្លៀកពាក់បែបនេះហើយមកឈរនៅទីនេះបេសកម្មរបស់យើងគឺការពារកន្លែងនេះយើងនឹងទៅណាចិនងាកទៅមើលហើយគិតថាពួកនេះមិនបានស្លៀកពាក់ដូចយើងទេពួកនេះនិយាយពីបេសកម្មផ្សេងខ្ញុំមានអារម្មណ៍សង្ស័យខ្ញុំមានអារម្មណ៍មិនល្អសោះមេដឹកនាំច្រកទី3និយាយថាបេសកម្មដែលយើងទទួលបានគឺផ្សេងដោយសារមានបេសកម្មនោះលោកប្រហែលជាយល់ច្រឡំហើយគាត់និយាយទៅកាន់ចិននិងអ្នកផ្សេងទៀតឬបែបនេះចិនក៏យកលំបែងរបស់គាត់ហើយដើរមកខាងមុខគាត់សួរថាបេសកម្មផ្សេងជាអ្វីមេដឹកនាំច្រកទី3និយាយថាញ៉ាន senses របស់លោកពិតជាមុតស្រួយណាស់ឥឡូវនេះពួកលោកបានត្រៀមខ្លួនរួចរាល់ហើយមិនអីទេខ្ញុំនឹងប្រាប់លោកពីអ្វីដែលគាត់បានប្រាប់យើង បេសកកម្មរបស់យើងគឺសម្រាប់ពួកអញទាំងអស់គ្នានៅទីនេះឬបែបនេះអ្នករកគ្នាភ្ញាក់អោលយ៉ាងខ្លាំងមូជីនខឹងឲ្យសួរថាអញចង់ក្បត់គ្រួសារហ៎អញចង់ធ្វើជាជនក្បត់ហ៎គេឆ្លើយថាទេខ្ញុំមិនបានក្បត់នរណាទេខ្ញុំមិនបានធ្វើឲ្យខូចឈ្មោះនរណាទេខ្ញុំធ្វើគ្រប់យ៉ាងតាមបញ្ជាខ្ញុំគ្រាន់តែបំពេញបញ្ជាដែលគេដាក់ឲ្យខ្ញុំប៉ុណ្ណោះមូជីនខឹងយ៉ាងខ្លាំងជីនប្រាប់មូជីនថាអញថយទៅក្រៅបន្តិចមូជីននិយាយថាគ្រប់ leader ហេតុអ្វីត្រូវខ្លាចពួកវាគ្រាន់តែជាមនុស្សធម្មតាទេមិនបាច់ខ្លាចពួកវាទេពួកយើងនឹងកម្ចាត់ពួកវាជីននិយាយថាទេពួកវាមិនមែនជាមនុស្សដែលងាយនឹងចាញ់នោះទេពេលនេះជីនបាំងបើក chi sense របស់គាត់មេដឹកនាំរបស់ពួកវាគឺ level 40ហើយអ្នកផ្សេងទៀតសូតា level 36 37 38ដែលជា level ខ្ពស់ពួកនេះហើយដែលកំពុងឈរប្រជុំមុខនឹងជីនមនុស្សជាច្រើនបែបនេះនឹងត្រូវប្រយុទ្ធជាមួយជីនតើជីនអាចទប់ទល់នឹងពួកវាបានទេតើពួកវាកំពុងរំចាំធ្វើអ្វីតើជីននឹងធ្វើអ្វីដើម្បីតទល់នឹងពួកវាយើងនឹងបានឃើញរឿងទាំងអស់នេះនៅក្នុងចម្ពោះបន្ទាប់ជួបគ្នានៅចម្ពោះក្រោយ Arigato gozaimasu ឥឡូវនេះមានសារជូនដំណឹង notification ពីប្រព័ន្ធ system បានលុតឡើងមកថាចូលកម្ចាត់ពួកឃាតកៈ assassins ទាំងអស់ពួកនេះហើយគឺជាឃាតកៈជីនចាប់ផ្ដើមប្រយុទ្ធជាមួយពួកវាទាំងអស់គ្នាជីនហាក់ដូចជាពិបាកក្នុងការទប់ទល់នឹងពួកវាបន្តិចឃើញបែបនេះមេដឹកនាំនៃទ្វារទី3នោះក៏និយាយថាឯងប្រកាសជាមិនអាចទប់ទល់បានយូរជាងនេះទេតើឯងអាចទ្រាំបានយូរប៉ុណ្ណាខ្ញុំចង់ដឹងណាស់វានិយាយឌឺដងដាគេជីនរបស់យើងកំពុងតែទប់ទល់នឹងពួកវាហើយគេពីការវាយប្រហារនីមួយៗបន្តិចក្រោយមកជីនក៏ចាប់ផ្ដើមវាយបោកវិញគេប្រើលំពេងចាក់ម្នាក់ប្រើកមិតចាក់ម្នាក់ទៀតប្រើពូថៅសម្លាប់ម្នាក់ទៀតនិងប្រើគូណៃដោយបដូរអាវុធផ្សេងៗគ្នាជាបន្តដើម្បីសម្លាប់ពួកវាទាំងអស់គ្រាន់តែឃើញបែបនេះភ្លាមមិនយូរប៉ុន្មានទឹកមុខរបស់មេដឹកនាំទ្វារទី3ក៏ប្រែប្រួលព្រោះវាឆ្ងល់ថាតើអាវុធទាំងនេះវាបានមកពីណាមិនត្រឹមតែប៉ុណ្ណោះមនុស្ស4នាក់ដែលតាមជីនមកដែលមើលទៅដូចជាគ្មានបានការនោះនៅពេលក្រឡេកទៅមើលពួកគេគឺពួកគេអាចទប់ទល់បានយ៉ាងល្អពួកគេម្នាក់ប្រយុទ្ធទល់នឹងសត្រូវ1ឬ2នាក់ហើយពួកគេអាចដោះស្រាយបានយ៉ាងល្អខណៈដែលមេដឹកនាំទ្វារទី3កំពុងតែគិតថាតើត្រូវធ្វើដូចម្ដេចជីនក៏បានប្រើប្រាស់ការវាយប្រហារ one strike មួយដៃសម្លាប់របស់គេដោយប្រើការវាយប្រហារតែមួយនេះគេបានកម្ចាត់ពួកវាទាំងអស់គ្នាក្នុងពេលតែមួយបន្ទាប់ពីកូនចៅទាំងអស់ត្រូវបានកម្ចាត់អស់ហើយទឹកមុខរបស់មេដឹកនាំទ្វារទី3ក៏ប្រែជាស្លេកស្លាំងព្រោះវាទើបតែយល់ច្បាស់នៅពេលនេះថាព័ត៌មានដែលវាទទួលបានអំពីជីនថេជុងគឺសុទ្ធតែជាការកុហក
ตามเปิดเต๋อจิ้นเทจุงมันแม่นเชียมนุษย์ได้ปึ้งพลายเกลือสำนางเอาเต๋ปันใต้คือเชียกมปูนแนกบัดกุลดอกคล้างคลาปึดประกอบมาแนกเวียเกิดท้าเขมียนพลาวอายต่อตนหนึ่งเกบานเต๋การถเกตปีตีนี้คือเชียจำเริดดอลอ้อบังพดเนวเป้งได้เวียบำรงหนึ่งเหยียกรอยรถจิ้นก็บานหมกโชปีกรอยเวียให้นิเยทามวยนี้บ่าไอ้เฮียนแต่รถไอ้หนึ่งกับเจิงถึงปีระบอกแองเจ้าโจใช้สำนวนถึงออกได้แองสู่ไอบานตรำเตรบ่าแองใช้ไอ้หนึ่งสำหรับแองดอยมันเอาชื่อจับปันต้าบ่ามันฉลอยเตหนึ่งมิ้นปัญหามันคานตุกร้อนเมื่อเตอจิ้นกุมเรียมเวียแบบนี้บรรทอปีจับเวียบานหายจิ้นก็จับดามเวียดอมเวียพ้องแท็กพ้องดามใบไอเวียกันแต่เคิงตัวใบฉีอย่างนี้ก็ดีเวียเนวตายมันนิเยเอาไว้ซ้อหายเนวตายนิเยดื้อดองเฟลมโนจิ้นก็นิเยถาไอ้หนึ่งสำหรับไอ้เจ้าเนวเป็นนิตายมาดองจำเมื่อเตอหรือแบบนี้เวียก็ไผเฮานิเยถาเต๋เขี้ยวหนึ่งปรับเอาไว้ได้หนักจองดันจีนสัวถาไอ้สู้ไอ้มาดองเตียดต้าวนานาจะแนกบรรจุนไอ้หมอกปิดประกอบหายแนกก้าเปียทเวียตีใบได้ปิดประกอบเนื้อไอ้นาไอ้ทรือแต่ปรับเรื่องแต่งปีนี้กรอนแต่ลื้อแบบนี้เวียบายจีสตอตึกมอดดักจินเตเวนจีนเกจพดปีตึกมอดนุปันแต่โดยซาแต่เวียเห็นสตอตึกมอดดักจินก็บานเวียกับบาเวียใบบนใดอย่างตำลังมันตอบมอกเวียก็ไพ่คลาดให้นิเยธาชบซึนปลูกเย็นเปิดจีนากาเปียทเวียตีใบแมนสวมเชื้อปลูกยังเตยหรือแบบนี้ยุคหมู่จีนก็นิเยธาเตเวียมันอ้ายเตรวยเตบักทเวียตีใบบานโรเลียบัดตั้งปี30ชนะมุนมาแล้วมันตอบปีโนมอกเวียมันแมนเจลักษณะโกรซาเตคือเกลื่อนแต่เจกาประโมลก็ไม่กมเปรี้ยไอหมอกเลยจุ่มเนี่ยให้เป็นการเชครงแบบนี้ปันเนาะพวกเกแต่งออกเนี่ยตระบานปังกะล่างดับเบยจุ้ยโกรซามนุษย์แบบนู้มันทั่วเรื่องแบบนี้เตปัวนี้ปรากฏจะแนบเซงเฮาคือแนบเซงในกลางคลวนหมอกมูจินนึ่งแนบเซงเตี้ยบานในโยยแบบนี้หรือแบบนี้เมดึกน้อมทเวียตีใบนู้ก็ซอยจำออกท่าไอเก๋พวกแองเกตท่าพวกเยืองลวยอัตสัญญาแนบเซงแมนเตปันตายพวกเยืองเปิดจิมนุษย์ระบาดทเวียตีใบแมนพวกเยืองแต่งออกเนี่ยแฮดเอาไว้เพราะทเวียตีใบแต่งมูลบานปงกาดลางสำหรับแต่กอดมานักปันเนาะนี่คือจีผ่านการระบอกกอดแต่งออกผ่านการนี้บานดำเนินการอริยัดเป30ชนันมกห้อยให้ก็ไม่หนูนามาแน่อาจบรรชุบวีบานเตครองแต่ลือเปียกทา30ชนันจิ้นก็จับดามนึกคืนเพลียมสำหรับตำบอนสันซีนี้บ่มีหนูนามาแน่เรียบแผนการประชังหนึ่งครัวสายจีนอริยัดเป30ชนันตาหนูนาเตยคือเมียนตาเสยจะบองทมหรือตาจ้ามาแน่หนูปนเนาะกอดคือเจรัตเพียบแต่มือกดอันจังเมียนในท่าแต่จ้าโนกำปงแต่ถือเอาไว้มวยหายจีนเกิดของจัดดำบวงร้ายนาเป้ได้ปัญหาถึงออนิกาล่างคือนาเป้ได้สังเกตนีบานจับประดามมีนขมิ้งจิจรานบานสลับนาเป้โนเนี่ยได้ตุ่มแหลกกมฮอตะเลือบองเพราะระบาดจีนคือแต่จ้ามาแนกโนมันตอบมอกนาเป้ได้กรุบเขียกำปงชลัวประกายเขียในข้างขนงเนี่ยได้เสนอเอากรุบเขียรวบรวมเขียทำไปความตรูบองเพราะระบาดจีนก็เจตจ้ามาแนกโนได้เนื้อโครงสังเกตนี้เนี่ยได้นิยอยทาตรนอมเขียเตอแต่งอเขียก็เจตจ้ามาแนกโนได้แต่จ้าหนูทั่วเรื่องแต่งอนนี้โดยสาเหตุพอละไว้มุยปันตายมันดังทาเจียไว้หนูเตจินกมปุงเตกิดเปลี่ยมนุจินก็นึกเคยกมเน็ดมุยมันอายเตดังเก้ก็เงียกตัวสัวหิวมูจินทามูจินปรับเคลียมตามตรองมั้เนื้อเครื่องสังเกตนี้ตามเมียมนุษย์ทำไมประมาณเนี่ยในบ้านโจรวมมูจินฉลายท่าเปิดรอบบรรโจแต่งชมามริจแวง Imperial Guards นังแนกประยุทธ์ในทเวียตีใบสรุปเตอเมียมนุษย์ทำไมเจียงไม่ร้อยเนี่ยจินสัวเตียท่าอันจังตาวนักกรองบังกว่าประบอ Head Elder แต่จ้าหนูเมียมนุษย์ประมาณเนี่ยกองตาประบอกกอดเมียประมาณหรือสำนวนนี้มูจินฉลายท่า Head Elder เนื้อกรอมกอดบาสรุปถึงอังเตอร์กองตาประบอกกอดมีจำนวนเลิกปีแปกกันดาลในกองกำลังสรุประบอกฮีนตะเตียดในเป็นยุยแบบนี้เตียงมูจินนังหนักเสียงเตียดก็โยนสัตกาเพลียมแล้วนี้เอาไว้ได้กำปงการลางคือจีแผนการระบาดตาจานุบานจับประดามสังเกตนี้ให้ในเป็นได้บองโปรระบาดจีนกำปงประยุทธ์ก่อนมีแผนการเปล่ากองกำลังระบบกอดดำไปจะไปกรอยคลองเพราะกองทัพระบบกอดมีจำนวนเลิกปีเปียกันดาในกองทัพสรุปโดยฉะนั้นบากอดลองปวดปีค้างกรอยนู่นหนึ่งเมียงกาไว้ประหาปีค้างโนพองนังปีค้างนี้พองบองโปรระบาดชิ้นนังมันอายเฟือไว้บานลอยหอยนังเตยจวบในกันดาลตาจานุบานเฟือเรื่องตึงออกนี้ดำใบเปล่าปรักเอากานี่คือเชียปัญหาทมนะพวกเยื้องเตยแต่จากเจนพิตีนี้เชียบันตอนจินเจนบัญเจียแต่กันเนี่ยตั้งเอาเนียกร้อนแต่ลือบัญเจียนี่เมดึกน้อมทเวียตีใบก็จับตรามสายเตเวียหัวเปลหายปัวไอมันอาจเถื่อเอาไว้บานเตียเตเขมียนโนนามันเนี่ยอาจบรรชบผ่านการระบกวาดบานลอยเอาไว้นังการลางตามบำนองระบกวาดนี่เจยจอบเวียก็เถื่ออัตตะเขียดห้อยสลับเตย
បន្ទាប់ពីវាធ្វើអត្តឃាតស្លាប់ជីនក៏ទទួលបានពិន្ទុបទពិសោធន៍ experience point ពីវាហើយជីនក៏ឡើង level เกตชูเฟมก็การแรงได้ที่บำพดจินบ้านบำเพ็ญเกตชูกรุด500หายอันเหล่านี้เกบ้านบำเพ็ญวีหายบรรตัวปีบำเพ็ญรวยกรัวจินก็ตัวบ้านโอกาสดำใบล็อกเอาท์จากเช่นปีเกมจินตัวบ้านโอกาสดำใบตัวจัวมาได้หนึ่งปอนสไลด์ระบอกเกเฟนตัวชี้อย่างนี้ก็ได้จินคิดท่ามันอาจจากเจนดอยมันดอสไลด์ปัญหาในบ้านเตเกก็การลำเปงห้อยจับประดามดาโสมรงชำขนมตายมวยเพลดบนเนาะขนมหนึ่งตัวดอสไลด์ปัญหานี้ห้อยตลอดมอกวิ่งเนื้อเปได้เกจับประดามดาประปวนซิสเต็มได้แต่งแต่ทื่อเอาเกคอกจุดเนาะก็บานโหลดซาจูนดำนังมอกเพลียมท่าแนกหนึ่งเตอร์ล็อกเอาท์ด้วยไฟประวัติกระหนึ่งระยะเปลใบวินิตีเตียดอาจกวดมันก็อ้างแจ้แต่บังคอมอันระโหดจังบ่อันจึงอ้างดักจำเรอออปชันอ้อยอ้างเถื่อไอบ่อันจึงมันดังท่าไอในกระหนึ่งซิสเต็มดำใบเอาวิธีจินสไลโลลาอันเหล่านี้ซาจูนดำนังปีซิสเต็มแจ้แต่โหลดมักท่าใบปีมวยรอบถอยกรอยเจบันตอบจินจับประดามเวลมกบันติดมาดองมนูขนมกลุ่มดาเนยจุมเวงเกก็สัวท่าเมียนเรื่องไอจินก็เบิดแผนกเชิงใต้มาดองอันเหล่านี้จินบ้าแผนกล้างจืดนึกขนมได้ระบอกเกมีการโมสวัตเพียบเฮลเมตจินนิยายติดท่าบ้าประวัติรูปตัวองคาแรคเตอร์โปรไฟล์บรรทายขมิ้นอเวกาศล้างซะบ้าอินเวนทอรี่บ้าสเตตัสเกนิเยบัญชีบรรทายก็ขมิ้นอเวกาศล้างได้จอบหอยตีบังพดขิงบานหมอกดอดวิงไฮจินสายล้างตีบังพดจินบ้านตลับมาการปิทุบดามระบอกเกวิงไฮมันดังท่าเปเวเลียกลองพุทธอยู่ปนาหายตีตาขิงบ้านจอบในตีโนประมาณไข่ไฮเกเมยตีจิมวิงบรรทุบเนื้อแป้งเงียกตัวเมือก็เคยท่าอามืดเพียกแต่บ้านขวดดักแร่ระบบเกกาลปีเพียกที่มูนุเวียนื้อแต่ได้สระมุกเนื้อตีนูดาแดลกรอนแต่เคยแบบนี้จินก็คึงจะหลอดพรีมโปรเรื่องต่างออกนี้จับประดามไล่โดยซาแต่การสระมุกระบบเวียนหนึ่งแองมูลเหตุแต่อันจวบเนื้อตีนูรอบทั้งไงคือโดยซาแต่สำเร็งสระมุกระบบอามวยนี้ทั้งไงนี้อันนึงมันจอบสำเร็งสระมุกลีให้มือถ้าหอยจินก็ดาวตัวจิตหอยเวกันจังกอเวียมวยใดอย่างคลั่งตรึงมวยใดนุเพลี้ยมเวียกับสตุกราวกลางหอยสูถาเมียนเรื่องไอเวียนิยายทาอาจกูดขั้วกบาลอ้างเมือนปัญหาหรือไอเมียนอนาเกโมไวกันจังกอมนุษย์ได้กำปงเด็กลวกสรวนแบบนี้ห้อยไอเกอ้างโมไวด้าอ้างเดาสาแต่อ้างจวบในขนมเกม30แทงสไอเกหนึ่งไวปนตายจินบ้านปรับเรื่องแต่นอกนี้ปรับเวียห้อยปนตายเวียประให้จีมันเฉือเตโดยสาหัสเผานี้ห้อยเติบเวียนิยายแบบนี้เมียนแต่จินปนนอกได้ดังท้าเกบ้านแต่จวบเนตีนุหนึ่งบ้านเล็งแกมนุปนตายสำหรับพวกนี้วิ่งคือคอมเมนต์เรื่องเอาไว้การหลังซออันเหล่านี้เวียนิยายทาต่อตุกท่าไอนิยายเตยจ่อท่าไอจวบเนตีนุไอ้นิยายท่า30ทั้งไงบนตายในโครงเปเวลีแจ็คแสดงเรียลไทม์คือเติบแต่ใบมองปนเนาะมันตรมแต่ปนเนาะอามาซินแต่อ้างโจตัวองกุยนึงคือจีมาซินเอใจตัวใบอ้างโยจะรู้เอาเอใจก็มันบ้านไถเป็นมานได้หอยอ้างมาปรับท่าอ้างจวบขนมนู้30ทั้งไงหอยเล็งเกมเตียดอ้างท่ากราฟิกวีอัลติเมทอัลติเมทไอเกเตออัจกวดหรือแบบนี้จินก็นิยายท่าจังบานหอยอ้างสากโจตะเลงโคลนอ้างท่าหอยจินก็ยกมูสวัสดิ์เพชรนู้ตะเปียกเลยกบาลเวียดเดบเวียก็นิยายท่าบ้านไอ้หนึ่งสากเลยเมื่อหอยจำปรับไอ้ท่าเวียจิสไอท่าหอยเวียก็โจตัวองกุยจีนิยายท่าโจเตอสบายจ่อแต่มันติดเตียดไอ้หนึ่งไพ่สโลนสลอรุดเช่นมาวินมันคานเป็นหุไอ้หนึ่งดังหอยจีนบ้านกำหนดเปเวเลียแต่ดอมนิทีปนเนาะรู้กับเบิดกำรอบแคปชูลมันต่อปีเบิดรีทรอลแล้วนี่เติบแต่บ้านดอกวินิทีปนเนาะบาดอกวินิทีกันลองพอเตอร์เมื่อในท่าเวียบานจำนายเปกะลาถ่ายในครั้งนู้หอยเปนี้เวียประหาเจ้ากำปุงแต่บอดสอกกระบากส่วนไอ้ปรุมันดังท่ามีเรื่องเอาไว้การล้างไฮเมอร์เตอร์จีนเกิดกรองเจ็ดสำหรับตะทวีแคปชูลบอกล้างไฮเวียก็จึงมากล่าวส่วนท่าไอ้กำปุงถั่วไอ้นึงจีนหะดูจะจ้องบอยสอกกระบากส่วนไอ้วิ่งดองไอ้ไม่ก็ไอ้จริงมาวิ่งบานจีนสัวโดยพยาพลางจินสตุกตัวเมื่อคางกระเลยมันอาเต้ไอ้มันกู้เจนโมบานเต้ไอ้กูแต่จอบนูติโนอย่างเฮาหน้าใบพบทั้งไงแต่ไอ้เจนโมบานโดยระเบียบนะขณะได้จินคำปงสู้ดอยที่ยักษ์อัลวีก็ดาวเตอคางกระหอยนิยายทาอาจกูดไอ้มันบานดอกสายฟ้องดุยดอกเจ้านั่งดอกดุยเจ้าหอยโจเตอขนมแคปชูทัวเม็ดดังตีมวยพลื้อหายเลยเนยจำมันติดเตียดจำตะรอกเป็ดกูดไอ้ไก่ปินิดเมยไตเฮ้ยกูมาทัวบาบอันเป๊กไว้ในใหญ่จอบวีก็ด่าเจนเตอร์อันแต่เด็กวินหอยจินอุยในตินุกเตยนโยลท่ามีเรื่องเอาไว้กาดลางแคปชูนี้คือจะระบอกเปิดเรื่องได้จินบานเตยคือมีนแต่เกมันแนบปนเนาะได้ดังหอยวีมันดำเนินการสำหรับเน็บเสียงเทปนแต่เรื่องได้บานกาดลางเนื้อที่นุหักโดดเจียสเปินจินมันอายตัวหยอกบานเททาวีเจียสเปินโปรจินจองจำรอเรื่องราวได้บานกาดลางเนื้อที่นุเอาไว้ตั้งอ้อบ้านดอกจวบกรุงเช็ดระบอกเกบ่าแบบนี้ตาเวียเจียสเปินบานอย่างโดดมาได้เพลียมนุ